ខ្ញុំសូមធ្វើពិសោធន៍មួយតើតើទៅនឹងសម្ពាធហើយអធិរិញហើយនៅក្នុងពិសោធន៍នេះមានប្រទេសក្តារ2ដែលមួយខ្ញុំយកថាពីងប៉ុងពីងប៉ុងមួយខ្ញុំកាត់វាជា2ទៅហើយខ្ញុំបិទប្រើកាវជាសារបិទទៅបានជា3ជួរហើយបានជា9នេះកាត់ជា2ទៅហើយខ្ញុំបិទធ្វើបានជា9ដុំហើយនឹងផ្ទះក្តារមួយទៀតខ្ញុំដាក់ដេកគូលអត់ដាក់នងជប់ដាក់ពីប៉ុងដាក់ដេកគូលដាក់ដេកគូលដោយដុំដេកគូលវាដោយចន្លោះវាបាទយើងអាចធ្វើបានណាល្អបើយើងចន្លោះវាប្រហែល1សង់ទីម៉ែត្រចន្លោះពីដេកគូលមួយទៅដេកគូលមួយចេះយើងមានចំនួនដេកគូលច្រើនណាស់ហ្នឹងហើយដេកគូលនេះកាលណាយើងដាក់ជាដេកគូលអញ្ចឹងទៅនៅលើក្តារយើងអាចថាបានជាក្រែដេកគូលមួយណាជាក្រែដេកគូលដែលយើងអាចសម្រាកលើនឹងបានជាងខ្ញុំសួរទៅអ្នកគ្រូថាតើអ្នកគ្រូដាក់ធ្លាប់ឃើញគេសំដែងអីឲ្យមើលដោយឃើញគេអង្គុយលើឬក៏ដេកលើក្រែដែលមានដំដេកគូលអញ្ចឹងធ្លាប់ឃើញតើលោកគ្រូគេអង្គុយលើដេកគូលហ្នឹងប៉ុន្តែមិនមនុស្សធម្មតាអង្គុយទេណាខ្ញុំឃើញពេលគេហៅអ្នកតាយ៉ាងចាឃើញអ្នកតាអង្គុយចាអញ្ចឹងគាត់យើងគិតថាគាត់អង្គុយហ្នឹងគឺមានភាពអស្ចារ្យណាចាដែលមានវេទមន្តអីបានគាត់អង្គុយបានអញ្ចឹងចាចុះបើអ្នកគ្រូបីហ៊ានអង្គុយខ្ញុំមហាហ៊ានអង្គុយទេមើលទៅហើយអត់ហ៊ានអង្គុយណាចាមើលទៅបែបស្រួយស្រួយអង្គុយទៅបែបមុតព្រោះយើងអត់មានវេទមន្តអីផងចាណាអញ្ចឹងយើងនឹងខ្ញុំនឹងបញ្ចូលពីហេតុដូចម្ដេចបានជាគេអាចអង្គុយបានអង្គុយពីលើបានឬក៏ដេកពីលើបានណាអញ្ចឹងនៅក្នុងនេះយើងឃើញថាក្តារនេះវាមានពេញប៉ុង9ចំណែកអញ្ចឹងយើងដាក់អញ្ចឹងតែយើងឃើញថាចំណុចមួយមួយនេះគឺជាចំណុចមួយណាចំណុចមួយបើសិនណាជាគេអង្គុយឬក៏ដេកវាទៅវាអាចត្រទំនួនទៅលើចំណុចហ្នឹងគឺត្របានតែ9ចំណុចហ្នឹងចំពោះដេកគូនេះគឺមានច្រើនយូរមើលទៅឃើញមានច្រើនបើសិនណាជាអង្គុយពីលើទៅអាចំណុចតម្ររបស់ចុងដេកគូនេះមួយមួយហ្នឹងក៏ត្រទៅលើទំនួនដែលសកាត់មកលើហ្នឹងនោះច្រើនដែរណាហើយយើងគិតមើលថាតើបើអ្នកគ្រូអង្គុយណាអង្គុយពីលើបន្ទះក្តារដែលមានពេញប៉ុងចេះហើយនឹងអង្គុយពីលើបន្ទះក្តារដែលមានដេកគូចេះអ្នកគ្រូគិតថាតើអាចនឹងអង្គុយទៅលើមួយណាស្រួលជាងខ្ញុំគិតថានៅលើពេញប៉ុងស្រួលជាងអាព្រោះហេតុអីឃើញតែវាលោងហើយធំធំតែវាលោងធំធំណាអត់ដែលมันអាចធ្វើអីមុតបានទេណាចាអញ្ចឹងអ្នកគ្រូអាចអង្គុយសាកមើលបានទេចាខ្ញុំចង់សាកមើលដែរចង់ដឹងថាមិនទៅអង្គុយមកខាងនេះបងចាហើយក្រោយពីអង្គុយអ្នកគ្រូត្រូវគិតថាតើទៅលើបន្ទះក្តារទាំងពីរហ្នឹងតើមួយណាអ្នកគ្រូគិតថាមានអារម្មណ៍ថាអង្គុយទៅមានភាពស្រួលជាងចាណាចាគួយមើលមិនថាអត់ហ៊ានអង្គុយអាចណាស់ប្រជាមិនដែរអញ្ចឹងខ្ញុំដោប្រទេសក្តាមួយទៀតគួយទៅស្រួលហីមានភាពស្រួលហីដល់ដៃបដប់ហ្នឹងគ្រូដៃដល់ឲ្យមើលឲ្យសាអូននេះម្ដងទៀតមើលចា
ដូចគួយលើដៃគោនេះស្រួលជាងនៅលើប៉េងប៉ុងស្រួលហេតុអីបានចឹងអាគួយលើដៃគោស្រួលជាងចាចឹងគ្រូឃើញគួយនេះគ្រូបែបលែងគិតថាគេបែបអង្គុយនៅបែបមានវិធមន្តអីណាចាគេយ៉ាងខាងអង្គុយនេះស្រួលជាងចាតែអង្គុយលើនេះដូចគួយទៅវាប៉ះដុំដុំនេះដឹបដប់ដឹបដប់អត់ស្រួលដឹបជាងជាងចាចឹងនៅពេលដែលអ្នកគ្រូអង្គុយលើនេះណាចាគឺថាទម្ងន់របស់អ្នកគ្រូបានសង្កត់ទៅលើពេញប៉ុងនឹងទាំងអស់ចាណាបានសង្កត់ទៅលើហ្នឹងបានសង្កត់បានចេញកម្លាំងសង្កត់មួយគឺទម្ងន់របស់អ្នកគ្រូហ្នឹងបានសង្កត់ទៅលើនេះចឹងចំណុចមួយមួយហ្នឹងគឺត្រូវមកខ្លួនអ្នកគ្រូត្រូវមកទម្ងន់អ្នកគ្រូបានតា9ចំណុចហ្នឹងឯងចាណាចំណែកនេះវិញមានដៃគូច្រើនអ្នកមានដៃគូច្រើនចាគឺដៃគូច្រើនណាអញ្ចឹងចំណុចមួយមួយក៏ត្រូវទៅលើទម្ងន់របស់អ្នកគ្រូដែលសង្កត់មកលើនឹងដែរឃើញទេអញ្ចឹងបើសិនណាគឺចំណុចនេះត្រូវទៅលើទម្ងន់របស់អ្នកគ្រូបានច្រើនមានន័យថាទម្ងន់របស់អ្នកគ្រូសង្កត់មកលើគ្រប់ចំណុចទាំងអស់ហ្នឹងឃើញទេអញ្ចឹងអាដៃគូទាំងអស់នេះគេថាវាបង្កើតវាបានផ្ទៃមួយបានផ្ទៃរងទម្ងន់របស់អ្នកគ្រូហ្នឹងច្រើនណាច្រើនអញ្ចឹងបានធ្វើឲ្យគិតដែរគេហៅធ្វើឲ្យអ្នកគ្រូគួយទាំងឃើញថាហាក់ដូចជាស្រួលជាងគួយលើនេះចាណាចំពោះអានេះចំណុចដែលត្រមានតែ9ចំណុចអញ្ចឹងទម្ងន់របស់អ្នកគ្រូដែលសង្កត់មកប៉ះនៅលើតែ9ហ្នឹងអញ្ចឹងនេះធ្វើឲ្យនេះថាកម្លាំងដែលសង្កត់នៅលើហ្នឹងធំប៉ុន្តែអាទេរោនេះបានតែ9ឯងអញ្ចឹងខុសពីនេះចាចាណាអញ្ចឹងវាតកតឹងទៅនឹងមេរៀនដែលសំពីតអង្គធិរឹងថាបើសិនណាជាផ្ទៃរោនេះមានតែ9អញ្ចឹងមានន័យថាផ្ទៃរោរបស់វាតិចចាណាផ្ទៃរោសំពីតចាតិចអញ្ចឹងបើផ្ទៃរោសំពីតតិចវាថាវាបង្កើតឲ្យមានសំពីតធំណាគឺដោយសារតែសំពីតធំទៅកប់ទៅលើប្រទេសក្តារហ្នឹងបានជាហេតុធ្វើឲ្យអ្នកគ្រូអង្គុយទៅពិបាកចាបើចំពោះនេះវិញផ្ទៃរោនេះច្រើនផ្ទៃរោច្រើនអញ្ចឹងបង្កើតបានផ្ទៃរោសំពីតនោះធំណាចំពោះទម្ងន់អ្នកគ្រូតាតែដែរដូចគ្នាតែបើផ្ទៃរងនេះធំចឹងអ្នកគ្រូអង្គុយទៅដូចជាស្រួលជាងមានន័យថាអាផ្ទៃរងសម្ពាធហ្នឹងឯងបានបន្ថយសម្ពាធរបស់អ្នកគ្រូធ្វើឲ្យអ្នកគ្រូអង្គុយទៅហាក់ដូចជាស្រួលជាងចា៎នេះស្រួលជាងអង្គុយលឿននោះចឹងអ្នកគ្រូអាចសន្និដ្ឋានបានទេចំពោះថាការដែលអង្គុយហ្នឹងថាសម្ពាធនៃអង្គធាតុនោះគឺអាស្រ័យទៅនឹងអីខ្លះសម្ពាធនៃអង្គធាតុអាស្រ័យនឹងផ្ទៃរងបាទអាស្រ័យទៅនឹងផ្ទៃរងចាទម្ងន់សង្កត់នោះអាស្រ័យនឹងផ្ទៃរងហើយអាស្រ័យនឹងកម្លាំងសង្កត់កម្លាំងសង្កត់បើផ្ទៃរងនេះតូចសម្ពាធផ្ទៃរងនឹងយើងនិយាយទៅស្រួលពិបាកអញ្ចឹងបើផ្ទៃរងនេះតូចមានន័យថាសម្ពាធធំឬតូចផ្ទៃរងកាន់តែតូចសម្ពាធកាន់តែធំបាទសម្ពាធកាន់តែធំអញ្ចឹងចំពោះនេះវិញផ្ទៃរងវាធំណាផ្ទៃរងកាន់តែធំសម្ពាធវាកាន់តែតូចបាទកាន់តែតូចអញ្ចឹងក្នុងវិសោធនេះអ្នកគ្រូនឹងអាចបំបត្តិនៅថាអបិយជំនឿដែលគេយើងឃើញគេសំដែងឲ្យយើងមើលយើងឃើញថាគេមានភាពអស្ចារ្យអញ្ចឹងពេលក្រោយពីវិសោធនេះទៅអ្នកគ្រូនឹងបានយល់ពីអត្ថន័យនៃការដែលគេអាចដេកលើក្រែឬក៏អង្គុយលើក្រែដែលគ្រូនឹងបានណាណាអញ្ចឹងម្យ៉ាងទៀតគឺបើយើងមិនអង្គុយយើងអាចផ្អែកវាទៅនឹងយើងមានមកដាក់ផ្អែកទៅនឹងកៅអីហ្នឹងទៅយើងអាចផ្អែកទៅក៏វាអាចធ្វើឲ្យយើងមានសេចក្តីសុខខុសគ្នាដែរចំពោះបន្ទះក្តារទាំងពីរហ្នឹងចា៎
អឺលោកគ្រូអឺសម្ភារៈទាំងនេះលោកគ្រូយកមកធ្វើដែរលោកគ្រូអូសម្ភារៈទាំងនេះគឺយើងយកមកសម្រាប់ធ្វើពិសោធន៍មួយបង្ហាញអំពីសម្ពាធអង្គធាតុរឹងសម្ពាធអង្គធាតុរឹងសម្ពាធអង្គធាតុរឹងអឺសម្ពាធអង្គធាតុរឹងលោកគ្រូបំរុងនឹងបង្ហាញតាមរបៀបយ៉ាងម៉េចដែរលោកគ្រូដូច្នេះអាសម្ពាធរបស់នៃអង្គធាតុរឹងនឹងគេចង់និយាយថាវត្ថុរឹងពីរដែលធ្វើអំពើទៅលើគ្នាបង្កើតបានជាសម្ពាធបង្កើតបានជាសម្ពាធបាទបង្កើតបានជាសម្ពាធដូច្នេះនៅក្នុងនេះអាកណ្ដាស់នេះគេដាក់នៅផ្នែកខាងក្រោមអូដាក់ត្រោបាទត្រោខាងក្រោមមកយើងរៀបត្រោខាងក្រោមអញ្ចឹងបាទបាទហើយយើងដាក់ក្តារនេះពីលើពីលើបាទហើយលោកគ្រូធ្វើអញ្ចឹងហើយយ៉ាងម៉េចដើម្បីឲ្យវាមានទម្ងន់ពីលើទេលោកគ្រូធ្វើយ៉ាងម៉េចទេដូច្នេះក្រោយមកយើងចង់ដឹងថាតើក្រដាស់នេះរងនៅសម្ពាធឬមួយក៏កម្លាំងសង្កត់របស់វត្ថុមួយដែលសង្កត់ទៅលើអាក្រដាស់ហ្នឹងតើវាអាចសង្កត់ទៅបានអាចរងបានកម្លាំងប្រមាណអាចធន់នឹងសម្ពាធបានប្រមាណហើយយើងចង់ពិសោធន៍មើលថាតើតើសម្ពាធនឹងវាប្រែប្រួលយ៉ាងម៉េចខ្លះអញ្ចឹងហើយបាទហើយយកអីយកតែដាក់សង្កត់លើហ្នឹងដូច្នេះយើងឲ្យមនុស្សម្នាក់ក៏បានឲ្យឈរលើហ្នឹងហ្មងអញ្ចឹងបាទអញ្ចឹងឥឡូវចាក់ស្បែកសុំឲ្យលោកគ្រូគាត់ឈរលើតែម្ដងទៅបានហើយបាទអញ្ចឹងឥឡូវយើងសាកល្បងមើលសិនតើដួលឬក៏មិនដួលអញ្ចឹងហើយបាទអញ្ចឹងចាក់ស្បែកលោកគ្រូមើលអញ្ចឹងបាទអីបាទអត់លោកគ្រូឲ្យមនុស្សម្នាក់ឈរឡើងពីលើមកបាទលោកឡើងមកបាទបាទតានេះគេថាបានបានទេលោកលោកគ្រូឈរដាក់កៃជើងឲ្យចំកណ្ដាលកណ្ដាលហ្នឹងបាទដើម្បីឲ្យចំកណ្ដាលទីប្រជុំទម្ងន់តិចទៀតបាទខាងនេះក៏យ៉ាងណាជើងខាងទៀតបាទប៉ណ្ណឹងចំនេះមិនឈរតាបងអាចបើគាត់គិតថាវានេះខិតក្រោយទីមកក៏បានខិតក្រោយទីក៏បានខិតក្រោយទីក៏បានដែរបាទបាទអញ្ចឹងដូចជាយើងឃើញថារមូរក្រដាស់ទាំង10នេះអាចត្រោទម្ងន់មនុស្សបានណាដូច្នេះយើងចាប់ផ្ដើមដកបាទបាទអញ្ចឹងមានអ្វីកើតឡើងអឺលោកគ្រូគាត់ថារមូរក្រដាស់10គឺអាចត្រោបានគាត់ទម្ងន់គាត់មួយចុះលោកគ្រូគាត់ថាបើសិនមកយើងដកចេញអាចប្រមាណត្រោបានលោកគ្រូអានេះវាអាស្រ័យទៅលើភាពជាក់ស្ដែងដែលយើងដកមើលសិនអញ្ចឹងអញ្ចឹងយើងអាស្រ័យលើភាពជាក់ស្ដែងប្រមាណអាចត្រោបានហើយលមូរប្រមាណដែលមិនអាចត្រោបានបាទបាទអញ្ចឹងចេញដកបាទបាទលោកគ្រូដកមើលដកបើខាងណាក៏បាន12 3 4 5 យ៉ាបានច្រើនណាស់6បាន6ឥឡូវសល់4នៅសល់4បាទបាទ4មើលត
តើលោកគ្រូអាចដកបានទៀតហ៎បើខ្ញុំគិតថាបើខ្ញុំដកមួយច្បាស់ជាត្រុតទេព្រោះឯនេះគឺឯនេះត្រូវកាយជើងនេះចុងជើងហើយមួយនេះគឺចុងជើងគាត់នេះកាយជើងបើខ្ញុំដកមួយប្រកបជាមកហើយអញ្ចឹងគិតថាប្រហែលជា4អាចត្រូវបានអញ្ចឹងហ៎អូឥឡូវស៊ីសងយើងដកសាកមើលហ្មងបាទឲ្យឃើញជាក់ស្ដែងតើតើអូដូច្នេះពេលដែលយើងដកនៅសល់តែ3គឺថាมันอาจត្រង់នឹងទម្ងន់របស់មនុស្សដែលតែឈរលឿននឹងបានទេអូបាទអញ្ចឹងកន្លែងថានៅពេលដែលលោកគ្រូយកក្តារទាំង10ប្រមូលដាក់នៅខាងក្រោមក្រាហើយឲ្យលោកគ្រូឈរទៅអញ្ចឹងមានថាទម្ងន់ដែលលោកគ្រូឈរទៅគឺបានសង្កត់ទៅលើរមូរទាំង10ហ្នឹងមែនបាទចុះពេលនៅពេលដែលខ្ញុំដករមូរក្តារចេញមករហូតដល់6សល់ត្រឹមតែ4ខ្ញុំចង់សួរថាលោកគ្រូកើតថាមានសម្ពាធអញ្ចឹងសម្ពាធនៅពេលដែលអារមូរក្តារទាំង10ហើយនឹងរមូរក្តារសល់ត្រឹមតែ4តាសម្ពាធណាវាយ៉ាងម៉េចដែរលោកគ្រូហើយរួចអានឹងពេលយើងដកដល់3ទៀតបានជាធ្លាក់មកអញ្ចឹងលោកគ្រូអាចព្រោះបានណាពីព្រោះយើងដឹងហើយថានៅក្នុងមេរៀនដែលយើងសិក្សាកន្លងមកយើងថាសម្ពាធវាអាស្រ័យទៅនឹងកម្លាំងសង់សង្កត់ហើយវាច្រាស់សមមាត្រទៅនឹងផ្ទៃរងសំសម្ពាធបាទបាទបើផ្ទៃរងសម្ពាធកាន់តែថយសម្ពាធកាន់តែកើនទៅវិញបាទបាទដូច្នេះហើយបើពេលដែលយើងដកលមូក្រដាស់ម្ដងមួយចេញមានន័យថាយើងធ្វើការបន្ថយផ្ទៃរងសំសម្ពាធបាទបាទដូច្នេះយើងដកម្ដងមួយបើស្គាល់ថាផ្ទៃរងសម្ពាធចាប់ផ្ដើមថយបន្តិចម្ដងបាទដូច្នេះពេលដែលផ្ទៃរងសម្ពាធចាប់ផ្ដើមថយសម្ពាធចាប់ផ្ដើមកើនបាទសម្ពាធដល់ចាប់ផ្ដើមកើនកាលណាសម្ពាធចាប់ផ្ដើមកើនពេលនោះសម្ពាធបង្កើតជាកម្លាំងមួយសង្កត់ទៅលើរមូរក្រដាស់ហ្នឹងបាទបាទដូច្នេះរមូរក្រដាស់ហ្នឹង4អាចទ្រាំនឹងកម្លាំងសង្កត់ដែលកើតមកពីទម្ងន់របស់មនុស្សនេះបាទរបស់លោកគ្រូបាទបាទបងគ្រូបាទប៉ុន្តែបើសិនណាជាយើងដកថែមទៀតបានស្គាល់ថាសម្ពាធកាន់តែកើនថែមទៀតបាទកាន់តែកើនថែមទៀតឲ្យលមូរក្រដាស់ហ្នឹងស្រុតហ្មងបាទអញ្ចឹងរមូរក្រដាស់3ហ្នឹងมันអាចទ្រនឹងទម្ងន់របស់លោកគ្រូបានទេបាទដោយសារតែសម្ពាធកើនឡើងហ្មងទម្ងន់គឺនៅតែដែរមិនដែរសម្ពាធគឺកើនឡើងបាទអញ្ចឹងដូច្នេះឆ្លងតាមការពិសោធន៍ហ្នឹងតើលោកគ្រូយល់ឃើញយ៉ាងម៉េចដែរចំពោះសម្ពាធបាទខ្ញុំយល់ឃើញថាចំពោះសម្ពាធគឺវាកើនឡើងអាស្រ័យជាមួយទម្ងន់ប្រសិនណាបើទម្ងន់ធ្ងន់គឺសម្ពាធគឺធ្ងន់ណាក៏ប៉ុន្តែនៅពេលដែលមុខកាត់អាថាផ្ទៃរងសម្ពាធណាគឺវាតិចអញ្ចឹងធ្វើឲ្យសម្ពាធហ្នឹងក៏កើនឡើងដែរអញ្ចឹងគឺវាទីមួយអាស្រ័យជាមួយទម្ងន់ហើយមួយទៀតក៏អាស្រ័យជាមួយនឹងផ្ទៃរងសម្ពាធទាំងដែរបាទពិសោធន៍របស់យើងនឹងសរុបឲ្យខ្លីមកគឺថាសម្ពាធអាស្រ័យទៅនឹងកម្លាំងសង់សង្កត់ហើយវាច្រាស់សមមាត្រទៅនឹងផ្ទៃរងសង់សម្ពាធសម្ពាធណាដូច្នេះបើកម្លាំងសង្កត់កើនសម្ពាធកើនបើផ្ទៃរងសម្ពាធកើនសម្ពាធថយថយបាទថយបាទអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់ដឹងលោកគ្រូថាលោកគ្រូយកសម្ភារៈទាំងអស់ហ្នឹងមកធ្វើអីលោកគ្រូបាទសម្ភារៈទាំងអស់នេះយើងធ្វើពិសោធន៍អំពីការដឹងណាអំពីសម្ពាធបាទដូច្នេះខ្ញុំមាន2ពិសោធន៍គឺទី1គឺការប្រើខ្មៅដៃបាទប្រើខ្មៅដៃយ៉ាងម៉េចលោកញ៉ាំបាទខ្មៅដៃនេះយើងអាចធ្វើពិសោធន៍បានដោយយើងធ្វើនេះយើងដាក់ខ្មៅដៃអញ្ចឹងទៅបាទហើយយើងដើម្បីដឹងតែមើលបាទចង់ដឹងមើលថាតើបាទបាទណាសម្ពាធរវាងដែលយើងប្រឹងច្បាច់ហ្នឹងណាវាមានសម្ពាធណាបាទតើវាយ៉ាងម៉េចដែរ
ពេលយើងសម្បាច់ទៅវាយ៉ាងមិនដែរបាទយើងសម្បាច់យើងចង់សាកមើលគូចង់សាកមើលបាទសាកមើលអញ្ចឹងយើងសម្បាច់អញ្ចឹងគូចង់សាកមើលបាទសម្បាច់ដៃអំពីហ្នឹងចូលតែម្ដងឲ្យខ្លាំងតិចមកបាទសម្បាច់ចូលអញ្ចឹងហ្មងបាទយ៉ាងម៉េចគូពេលសម្បាច់មានអារម្មណ៍ថាហ្នឹងឈឺបាទឈឺបើខ្ញុំសម្បាច់កាន់តែខ្លាំងទៅឈឺកាន់តែខ្លាំងដែរកាន់តែឈឺខ្លាំងបាទហើយទៅបាទយើងដកខ្មៅដៃមកវិញបាទបាទបាទយើងឃើញថាខ្មៅដៃរបស់យើងមានខាងនេះចុងស្រួចបាទបាទខាងនេះទៀលទៀលបាទអញ្ចឹងយើងដែលយើងមកប៉ះដៃយើងនេះណាគេឲ្យឈ្មោះថាផ្ទៃរងសម្ពាធហ្នឹងផ្ទៃរងសម្ពាធបាទតូចដល់ខាងនេះខាងនេះផ្ទៃរងសម្ពាធដែរផ្ទៃរងសម្ពាធធំបាទធំបាទអញ្ចឹងនៅពេលដែលផ្ទៃរងសម្ពាធវាតូចបាទសម្ពាធដែលកាន់តែធំសកត់មកលើអញ្ចឹងអូសម្ពាធអញ្ចឹងនៅពេលដែលយើងជ្រុកបាច់ទៅហើយបីដូចជាសម្ពាធនឹងឯងមានតែនៅខាងខាងស្រួលទីទេអូអញ្ចឹងបានធ្វើឲ្យដៃខ្ញុំឈឺដៃឈឺបាទឈឺអូគាត់ណាបាទបាទហើយមួយទៀតគឺយើងឃើញហើយយើងមានដុំថ្មយងតាក់យងទៅទេហើយយើងដាក់ដុំថ្មចូលដាក់ដុំថ្មចូលទាំងនោះដុំថ្មចូលហើយយើងថ្លឹងមើលថាតើមានទម្ងន់ប៉ុន្មានគីឡូហ្នឹងថ្លឹងដើម្បីធ្វើអីបាទថ្លឹងដើម្បីយើងថ្លឹងហើយយើងខ្ជួរយូរយូរបាទយូរដោយខ្សែពួរធំបាទបាទបាទខ្សែល្មមនេះហើយនឹងខ្សែលូបដ៏ឆ្មានេះណាបាទហើយសុំថ្លឹងមើលប្រហែលគីឡូបាទចុះបាទតំណចូលអត់ទៅចូលបាទឃើញទេបាទ3គីឡូ3គីឡូគត់3គីឡូគត់បាទបាទណាបាទ3គីឡូបាទអរគុណបាទអញ្ចឹងខ្ញុំចង់ប្រៀបធៀបការយួរដោយខ្សែពួរនេះដែលយួរទម្ងន់3គីឡូនឹងដែរដោយប្រើខ្សែពួរនេះបាទហើយខ្សែបន្ទាប់នេះហើយនឹងខ្សែលូខ្សែលូនេះតើមានលក្ខណៈលោកចង់គ្នាយ៉ាងណាបាទខ្ញុំចង់ឲ្យចង់ជួរមើលបាទជួរយួរលើមើលបាទចង់ដឹងខុសគ្នាយ៉ាងម៉េចបាទចង់ដឹងខុសគ្នាយ៉ាងម៉េចបាទឥឡូវសាកលោកឥឡូវខ្ញុំសាកបាទសាកយួរមើលបាទនេះធម្មតាធម្មតាបាទអរគុណបាទឥឡូវយើងដកខ្សែពួរនឹងចេញបាទហើយយើងដាក់ទម្ងន់នៅដដែល3គីឡូ3គីឡូដែរឥឡូវយើងដាក់នេះម្ដងសាកមើលសិនបាទសាកមើលដូចជាយើងឈឺដៃបន្តិចឈឺដៃបន្តិចបាទឈឺដៃបន្តិចបាទបាទបាទប៉ុន្តែពិត3គីឡូនៅតែ3គីឡូតែបន្តិចគឺយើងធ្ងន់ជាងបន្តិចទៀតឥឡូវសាកមើលខ្សែចុងក្រោយឥឡូវយើងមើលខ្សែចុងក្រោយសាកមើលអាឡាអូអានេះកាន់តែឈឺដៃមែនតើណាបាទអូតែបានវាឈឺអញ្ចឹងបាទបាទឃើញទេឡើងឡើងស្នាមនេះមានស្នាមទៀតស្នាមខ្លាំងណាស់ស្នាមប៉ុណ្ណាដែរបាទអញ្ចឹងឃើញទេខ្សែពួរធំបាទនៅពេលដែលយើងយួរទៅផ្ទៃរងសម្ពាធដែលយើងយួរហ្នឹងធំដែរវាធំអូធំដែរបាទបាទអញ្ចឹងសម្ពាធវាផ្ទៃរងសម្ពាធធំសម្ពាធវាខ្សោយខ្សោយអូបាទអញ្ចឹងបើអត់យើងយួរទៅដូចធម្មតាមានឈឺដៃបាទចំណែកខ្សែនេះបាទខ្សែនេះវិញគឺនៅពេលដែលយើងយួរផ្ទៃរងសម្ពាធនេះវាល្មមណាបាទដល់ល្មមវាយើងអាចឈឺដៃតិចតិចឈឺតិចតិចពេលដែលយើងយួរបាទណាបាទពីព្រោះផ្ទៃរងសម្ពាធវាតូចល្មមសម្ពាធក៏វាធំល្មមដែរអញ្ចឹងយើងឈឺតិចតិចបាទបាទបាទដល់ចុងក្រោយគេយើងយកខ្សែដៃលូសដល់ឆ្មានេះយកមកបានន័យថាផ្ទៃរងសម្ពាធវាតូចកាន់តែតូចបាទដល់កាន់តែតូច
សំពីតអញ្ចឹងសំពីតកាន់តែធំបាទកាន់តែធំខ្លាំងអញ្ចឹងហើយដែលធ្វើឲ្យដៃយើងឡើងទ្រុតណាបាទឈឺខ្លាំងមើលទៅយើងមានឈឺណាអូអញ្ចឹងបាទអញ្ចឹងបាទតែពេលឲ្យខ្ញុំយួរអាទូចកាន់តែទូចទៅដូចទងនេះកាន់តែធ្ងន់ទៅបាទអឺកាន់ខ្លាំងយួរនេះស្រាធម្មតាបាទយើងនឹកឃើញជីវភាពជាក់ស្ដែងមួយសិស្សកតាបស្ពាយកតាបមកសាលាឃើញនេះខ្សែកតាបធំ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 បាទហ្នឹងអត់ស្ូវឈឺស្មាទេបាទខ្សែកតាបតូចអូបាយឈឺស្មាខ្លាំងណាស់ដូចយើងយួរទឹកដែរលោកយួរទឹកបាទយួរទឹកបាទយើងធ្វើអាដៃនេះអញ្ចឹងបានគេធ្វើអានេះមានមកអញ្ចឹងបាទអាហ្នឹងគឺឲ្យកាត់បន្ថយក្នុងជីវភាពជាក់ស្ដែងយើងអាចឃើញតាមបាទបាទលោកគ្រូតើសម្ភារៈទាំងអស់ហ្នឹងលោកគ្រូចង់បង្ហាញពីអ្វីដែរលោកគ្រូបាទគឺសម្ភារៈទាំងអស់នេះចង់បង្ហាញអំពីគឺថាអំណាចដ៏អស្ចារ្យរបស់មជ្ឈលមជ្ឈលដេបាទជាមជ្ឈលដេបាទជាមជ្ឈលដេបាទដែលយើងអាចទម្លុះបាទវាយទម្លុះបន្ទះលោហៈនេះបានអូមជ្ឈលដេមជ្ឈលដេនេះយើងអាចវាយទម្លុះបន្ទះលោហៈនេះបានដូចអង្គួយជឿលោកគ្រូបាទអញ្ចឹងដើម្បីស្ថានភាពហ្នឹងយើងមានទី1គឺយើងមានឆ្នប់ដបណាឆ្នប់ដបបាទយើងវាយឆ្នប់ដបទៅលើបន្ទះលោហៈហ្នឹងតើវាមានអធិពលអីកើតឡើងបាទទី2យើងយកមជ្ឈលទៅវាយបាទបាទឥឡូវចាំមើលដើម្បីធ្វើការពិសោធន៍ណាបាទថាតើមជ្ឈលនឹងអាចទម្លាយបន្ទះលោហៈហ្នឹងដែរឬអត់ចាលោកគ្រូបាទឥឡូវជាបឋមយើងយកឆ្នប់ដបនេះបាទយើងមកវាយលើបន្ទះលោហៈហ្នឹងតើវាកពិតឬក៏វាយ៉ាងម៉េចបន្ទះលោហៈហ្នឹងដែរអញ្ចឹងណាបាទចាអញ្ចឹងយើងដាក់ឆ្នុកដបមួយអញ្ចឹងទៅបាទយើងញូបាទយើងអាចវាយបាទអញ្ចឹងដូចអត់មានឃើញអីកាត់ឡើងហ្នឹងលោកគ្រូបាទអត់មានអីកាត់ឡើងទេបាទអត់មានអីកាត់ឡើងទេបន្ទះលោហៈនៅតែដដដែលបាទហើយបន្ទះលោហៈនេះមានភាពស្ដើងជាងបន្ទះលោហៈនេះទៀតអានេះក្រាស់ជាងទៀតបាទចឹងណាបាទឥឡូវឆ្នប់ដបថាវាមានផ្ទៃរងសម្ពាធធំចាវាមិនអាចទម្លុះបន្ទះលោហៈបានបន្ទះលោហៈបានតែឥឡូវយើងយកមជ្ឈលម្ដងមជ្ឈលយើងដាក់ទម្លុះហ្នឹងមជ្ឈលហ្នឹងយើងអាចកាន់ដោយប៉ាំងដើម្បីកុំឲ្យវាមុតដៃបាទចឹងណាបាទតើវាអាចទម្លុះបន្ទះលោហៈហ្នឹងបានឬអត់ក្នុងនេះយើងត្រូវប្រើវ៉ែនតាដើម្បីខ្លាចវាបាក់មជ្ឈលហ្នឹងខ្ទាតមកចូលភ្នែកព្រោះវាជាប្រភេទមជ្ឈលដេរឹងចាវាអាចបាក់បាទយើងពាក់វ៉ែនតាដើម្បីការពារខ្លាចវាខ្ទាតចូលភ្នែកចា៎បាទនេះមជ្ឈលបាទយើងដាក់ចឹងមកហើយយើងវាយបាទអូឃើញខ្ទាតណាបាក់អស់មជ្ឈលបាក់ទាំងអស់មជ្ឈលបាក់ហើយមជ្ឈលត្រូវបាក់ហើយចំណែកមិនបានធ្វើឲ្យបន្ទះក្រុមហ្នឹងត្រុតបន្តិចទេចា៎ខ្លួនទេចា៎លោកគ្រូមូលហេតុដែលមជ្ឈលបាក់គឺយើងអត់មានអីទុបមជ្ឈលឲ្យវានឹងបាទអញ្ចឹងយើងត្រូវយកមជ្ឈលហ្នឹងរត់ចូលក្នុងស្នោអូលោកគ្រូបាទគ្រូប្រើស្នោដើម្បីអីដែរបាទស្នោហ្នឹងដើម្បីទុកមជ្ឈលហ្នឹងឲ្យវានៅនឹងចាបាទអញ្ចឹងយើងយកមជ្ឈលមួយមកកាត់បាទយកមជ្ឈលហ្នឹងបាទយើងវាស់គិតថាប្រវែងស្នោហ្នឹងបាទវាស់ឲ្យល្មមប្រហែលស្នោបាទប្រហែលស្នោហ្នឹងបាទយើងកាត់វាអូបាទយើងវាស់ឲ្យវាប្រហែលស្នោហ្នឹងបាទហើយយើងកាត់មជ្ឈលហ្នឹងបាទយើងប្រយ័ត្ននេះក្នុងការកាត់មជ្ឈលពូមជ្ឈលស្រួយចាណាបាក់ហើយមជ្ឈលហ្នឹងយើងអាចកាន់បានជាមជ្ឈលមួយដែលខ្លីបាទហើយយើងយកមកដាក់នៅក្នុងស្នោក្នុងដុំស្នោបាទយើងញាត់ចូលក្នុងស្នោនេះចាអ
ឲ្យត្រង់ឲ្យកែងគ្នាជាមួយស្នោហ្នឹងចា៎បើមិនកែងគ្នាទេយើងអាចវិចដែរបាទដល់យើងទុកវានៅតែប៉ំប៉ំនេះគូឃើញប៉ំប៉ំតិចទុកនៅតិចបាទតិចមែនតើចា៎ហើយក៏យើងយកមកដាក់នៅលើបន្ទះលោហៈហ្នឹងដដែលហ្នឹងបាទចុះលោកគ្រូថាតំណប់ហ្នឹងគឺអីដែរតំណប់នេះដើម្បីកុំឲ្យវាធ្លាយទៅប៉ះឈើនេះគឺបាក់មជុលអូបាទអញ្ចឹងឲ្យវាទៅនៅធ្វើតំណប់ហ្នឹងចុះព្រោះតំណប់កណ្ដាស់ទេតំណប់នេះចាចាបាទអញ្ចឹងប៉ណ្ណឹងយើងអាចវាយបានហើយបាទវាយមុតបានបាទអញ្ចឹងពាក់វ៉ែនតាដើម្បីការពារចាបាទអាចធ្លាយហើយខ្ញុំអាចបើកមើលបានគ្រូអាចទាំងមើលបាទបាទអូយជាប់មែនបាទខ្ញុំអាចដកនឹងបានទេដកដកដកមកដកមកបាទមកជុលជាប់នឹងនេះហើយអូមកជុលជាប់បាទអស្ចារ្យមែនតើគ្រូមកជុលតូចមួយអាចទម្លុះមន្ទះលោហៈបានគឺជាមកជុលបាទអាចទម្លុះលៀនមកខាងនេះហើយចាចាយើងបានឃើញឲ្យថាកាលយើងយកស្នោដ៏មានមុខកាត់ធំពេលយើងមានអំពើអីទៅលើបន្ទះដៃទេបាទហើយបើយើងយកមជុលដែរមជុលទៅទីដែលមានដាក់ស្នោទប់វាទេគឺបាក់មជុលវាអាចទម្លុះបានប៉ុន្តែវានឹងបាក់បាទដោយសារកម្លាំងអញ្ញូយើងណាបាទដល់នេះយើងមានស្នោទប់ផងបាទយើងវាយបានទម្លាយធ្លាយនេះជាអំណាចដ៏អស្ចារ្យមួយដែលកូនមជុលទូចមួយទម្លាយដៃលោហៈបន្ទះលោហៈនេះដល់មើលទៅគួរអស្ចារ្យចាគ្រូដែលមិនសមថាធ្លាយបានបាទអ្នកគ្រូថ្ងៃនេះខ្ញុំចង់បង្ហាញឲ្យគ្រូអំពីវិសោធមួយដែលតាក់ទងជាមួយនឹងសម្ពាធក្នុងអង្គធាតុរាវឬក៏សម្ពាធក្នុងអង្គធាតុរឹងហ្នឹងណាបាទដែលវិសោធនេះយើងឲ្យឈ្មោះវាថាដបចោះរុនអ្នកគ្រូយល់ពីដបចោះរុនហ្នឹងគ្រូចាយើងយកដបមកយើងចោះរុនហ្នឹងណាចាចោះរុនយើងធ្វើអីគ្រូអ្នកគ្រូមានដឹងទេគិតទីមមានដឹងថាធ្វើអីចង់ធ្វើអីតាក់ទងជាមួយនឹងអង្គធាតុរាវហ្នឹងណាខ្ញុំអត់ដឹងទេលោកគ្រូអត់ដឹងទេអញ្ចឹងយើងចាំចាំមើលណាលោកគ្រូណាទីទៀតយើងនឹងវិសោទាំងអស់គ្នាចាឥឡូវខ្ញុំសូមណែនាំសម្ភារៈសិនចាទី1សម្ភារៈនេះយើងយកដបលោកគ្រូណាដបនេះដបស្អីក៏បានដែរលោកគ្រូណាឲ្យតែវាមានដូចថារៀងធម្មតាណាលោកដបនេះយើងយកមកចោះរុនចោះរុនរុននេះយើងចោះទំហំវាប៉ុនគ្នាលោកគ្រូណាហើយកម្ពស់ចម្ងាយវាពីរុនមួយទៅរុនមួយនេះប្រវែងស្មើគ្នាលោកគ្រូណាស្មើគ្នាអញ្ចឹងរុននេះយើងចង់ចោះរុនប្រមាណក៏បានដែរស្រែចិត្តចាស្រែចិត្តណាណាព្រោះពេលយើងចោះរុនហើយយើងធ្វើយ៉ាងម៉េចណាយើងពេលយើងរៀបចាក់ទឹកយើងយកបងស្អិតបិទវាសិនអូណាគូនចាក់ទឹកចូលក្នុងដបហ្នឹងចាក់ទឹកចូលក្នុងដបហ្នឹងដើម្បីធ្វើអីណាបាទណាអញ្ចឹងរបៀបចោះរុននេះយើងយកអានេះទៅណាយកនេះអានេះយើងហៅថាស្អីនោះនេះគូមានតែស្គាល់ហ្នឹងកៅក្បាលមួនអូក្បាលមួនបាទអាហ្នឹងក្បាលមួនហើយជាងមញ៉េគេធ្លាប់យកផ្សាយអីហ្នឹងណាអញ្ចឹងអានេះយើងយកមកដើម្បីចោះរុនដបហ្នឹងបើយើងអត់មានក្បាលមួនហ្នឹងយើងអាចប្រើវិធីសាស្ត្រស្អីម្យ៉ាងទៀតខ្ញុំគិតថាយើងអាចយកដាច់គោលឲ្យដុតបាទអញ្ចឹងតំបន់ដែលយើងឲ្យថាកន្លែងដែលអត់មានក្បាលមួនហ្នឹងណាគឺគាត់ហ្នឹងវាថ្លៃពេកយើងអត់មានលុយទិញយើងយកដាច់គោលហូលមួយភ្លើងណាយកមកចោះចោះទៅបើចោះហ្នឹងយើងចោះយ៉ាងម៉េចឲ្យវាប្រវែងស្មើស្មាតគ្នាស្មាតគ្នាណាអញ្ចឹងអានេះវាជាសម្ភារៈ
បន្ទាប់បន្សំទេគាត់ណាអានេះយើងយកដើម្បីចាក់ទឹកចូលហ្នឹងកុំឲ្យវាកពុបឲ្យវាកពុបណាហើយស្កុតនេះកាលថ្ងៃនេះយើងជុកកាត់ស្កុតដើម្បីបិទអានេះបិទរុនហ្នឹងឯងគ្រូបិទរុនហ្នឹងសិនណាបើយើងចាក់អត់បិទវាមិនចេញអស់ហើយញ៉ោអញ្ចឹងយើងបិទសិនដើម្បីចាក់ទឹកណាអញ្ចឹងធុងនេះធុងនេះញ៉ោធ្វើអីណាអាហ្នឹងញ៉ោធោទឹកធោទឹកហ្នឹងគ្រូណាដើម្បីកុំឲ្យពេលទឹកវាបាញ់ទៅបើយើងអត់ធោវាមិនកពុបខ្ទេចអស់ហើយណាគ្រូបាទអញ្ចឹងយើងចាប់ដើមដំណើរការវិសោធន៍ហ្នឹងគ្រូណាអញ្ចឹងឧបមាថាឧបមាថាបាទឧបមាថាបើខ្ញុំដាក់នេះដបនេះណាចាក់ទឹកចូលចាទឹកចូលណាពេញតែម្ដងអញ្ចឹងពេលខ្ញុំទាញបងស្ិតឆ្វោកណាអ្នកគ្រូគិតថាទឹកដែលចេញពីរុននេះមានយ៉ាងម៉េចដែរខ្ញុំតាមដែលខ្ញុំមើលឃើញរុនហ្នឹងប៉ុនគ្នាអញ្ចឹងខ្ញុំយល់ថាផែរបាញ់ទឹកចេញមកស្មើគ្នាហីស្មើគ្នាខ្ញុំគិតពីតាមទំហំរបស់រុនអញ្ចឹងចាអញ្ចឹងអាហ្នឹងជាការគិតរបស់នៅហុំណាបាទអញ្ចឹងដើម្បីឲ្យច្បាស់អញ្ចឹងមុននឹងនេះខ្ញុំតាំងអានេះសិនណាដើម្បីឲ្យយើងដឹងច្បាស់ខ្ញុំដាក់នេះលេខ1ណានេះលេខ1នេះរុនទី2នេះរុនទី3អញ្ចឹងអ្នកគ្រូចាំសង្កេតមើលណាវាមាន3រុនទាំងអស់អញ្ចឹងអ្នកគ្រូមិនបងយើងត្រូវបិទណាបាទបិទស្កុតនេះណាវាក្រងទៅលើបាទបាត់ចិត្តនេះមកមើលឃើញលេខហ្នឹងណាចាឃើញឃើញអញ្ចឹងគ្រូចាំមើលគ្រូបាត់បានហើយខ្ញុំអាចចាក់ទឹកបានអាចចាក់ទឹកបានគ្រូណាដល់ប្រានេះបាទដឹងឲ្យច្បាស់ថាហ្នឹងហើយចាទឹកនេះទឹកពណ៌ណាគ្រូណាចាហើយយើងប្រើទឹកពណ៌គ្រូបាទទឹកពណ៌ដើម្បីឲ្យឃើញច្បាស់ពេលដែលវាហូរគ្រូណាបើយើងប្រើទឹកសទៅយើងអាចមើលទៅវាអត់ទៅច្បាស់ចាបន្តិចហ្នឹងទឹកនេះមិនមែនទឹកខូចទេគ្រូណាខ្ញុំច្រឡំទឹកខូចទេចាក់ពេញទេហ្មងចាក់ពេញហ្នឹងបើហើយទេណាចាติ๊กติ๊กนี่อ่ะวะชรุลอ่ะรอบนี้นั้นដាក់นั้นอันนั้นដាក់นั้นตกดูท้ายมาตกท้ายมาบ่าตกท้ายจังนี่กูដាក់ឲ្យវិញจังนะដាក់ឲ្យវិញซั่นจังมันเนี่ยกูគិតថារុនទាំងអស់ហ្នឹងវាស្មើគ្នាស្មើគ្នាមានរបាញ់ទឹកស្មើគ្នាបាទអញ្ចឹងกูចាប់ដើមតាមទាញមកទាញវាស្មើទាំងអស់ហោបបាទហ្នឹងกูចាប់ដើមសង្កេតណាចាប់ដើមសង្កេតឃើញយ៉ាងម៉េចដែរឃើញយ៉ាងម៉េចដែរអូខោពីការទូទាយរបស់ខ្ញុំឃើញរុនខាងក្រោមរុនទី3បាទរុនទី3មានរបាញ់ទឹកខ្លាំងជាងគេបាទបាទហើយបន្ទាប់មករុនទី2ទី2ចាហើយចំណែករុនទី3ខាងលើរុនទី1ខាងលើនេះដូចមានរបាញ់ទឹករៀងសៅជាងគេសៅជាងគេហេតុអីដែរលោកគ្រូបានចឹងអីចាចឹងតែគូគិតមើលណាគិតមើលអានេះវាមិនខាងលើគេទេណាចឹងទឹកយើងវាមិនមែនហូរពីក្រោមឡើងទៅលើទេណានេះវាហូរពីលើចុះមកចុះមកក្រោមចឹងនៅខាងលើនេះយ៉ាងម៉េចវាមានខ្យល់
ចាណាខ្យល់នឹងវាបង្កើតសម្ពាធមួយដើម្បីបុកទឹកហ្នឹងឲ្យវាហូរចុះមកក្រោមហ្នឹងណាចាអញ្ចឹងបើយើងសង្កេតមើលពីនេះមកនេះវាមានសម្ពាធមួយហ្នឹងណាចាអញ្ចឹងអានេះអារុនខាងលើនេះវារងតែសម្ពាធមួយទេចាណាដល់មកដល់រុនទី2វារងអាលើហើយវាបោកថែមអាមកណាត់នេះទៀតឃើញទេចាអញ្ចឹងធ្វើឲ្យវាបាញ់ទៅខ្លាំងជាងអាទីនេះណាដល់ខាងក្រោមនេះវាទៅបោកបន្ត3តង់ទៀតហ្នឹងណាចាអញ្ចឹងរបាញ់ទឹកវាកាន់តែខ្លាំងកាន់តែខ្លាំងអញ្ចឹងវាន័យថាជំរឿនកាន់តែជ្រៅរុនដែលនៅខាងក្រោមគេមានសម្ពាធកាន់តែខ្លាំងជាងគេកាន់តែខ្លាំងយល់ចាបាទអញ្ចឹងតាមការសង្កេតរបស់អ្នកគូពួកអាចសន្និដ្ឋានមួយបានទេចាខ្ញុំអាចសន្និដ្ឋានថានៅជំរឿនកាន់តែជ្រៅសម្ពាធកាន់តែខ្លាំងជំរឿនកាន់តែជ្រៅសម្ពាធកាន់តែចាកាន់តែខ្លាំងចុះមកថាបើយើងចោះរុននៅខាងក្រោមនេះវិញយ៉ាងមិនតាគាត់ថាបើសិនចោះរុនខាងក្រោមថែមទៀតនៅក្រោមគេហ្នឹងមានរបាញ់ទឹកខ្លាំងជាងគេទៀតបាញ់ទឹកកាន់តែខ្លាំងទៀតអញ្ចឹងអាស្រ័យទៅថាជំរឿនកាន់តែជ្រៅសម្ពាធដែលសង្កត់ចុះហ្នឹងកាន់តែខ្លាំងចាបាទសម្រាប់ពេលនេះគឺខ្ញុំសូមណែនាំបង្ហាញពីពិសោធន៍មួយគឺដបធ្លាក់ដបធ្លាក់បាទហើយសម្ភារៈរបស់យើងលោកគ្រូមើលមានស្កតបាទហ្វើតដបទឹកបាទដបទឹកនេះគឺខ្ញុំចោះរុនហើយនេះចោះរុនជាងយើងប្រើអីចោះរុនលោកយើងប្រើដេកូលដបវាក្តៅយកមកចោះក៏បានឬក៏យើងយកក្បាលមកអគិសនីណាយើងដបវាក្តៅយកមកចោះក៏បានដែរអញ្ចឹងនេះបាទនេះគឺរុននេះទូចបន្តិចបាទដើម្បីឲ្យឃើញច្រើនទៅចោះស្កតនេះលោកយកមកធ្វើអីលោកបាទស្កតនេះគឺខ្ញុំយកមកបិទអារុននឹងតែម្ដងបិទអារុនដែលខ្ញុំចោះហ្នឹងលោកណាចូលលោកចោះហើយយ៉ាងម៉េចបិទទៅបាទគឺដើម្បីបង្ហាញថាតើទឹកនឹងហូរឬក៏មិនហូរបាទបន្តិចទៀតខ្ញុំសួរលោកគ្រូវិញថាហេតុអីបានជាខ្ញុំបិទអញ្ចឹងបាទតិចទៀតខ្ញុំសួរលោកគ្រូចាំឆ្លើយហើយនេះគឺធុងញ៉ាំទៅអីលោកអានេះយើងអាចថាយើងយកចានដែកក៏បាននេះវានៅសុខសាយអង្គាយអាចយកចានដែកក៏បានយកធុងក៏បានឬក៏យករៀងផើងបែបនេះក៏បានដែរយកមកដើម្បីត្រង់ទឹកនៅពេលយើងដាក់អញ្ចឹងត្រង់កុំឲ្យវាធ្លាក់លេឡាបាទក្រិចក្រក់មើលឡើយហើយនេះគឺធុងទឹកដែរក៏ប៉ុន្តែទឹកនេះខ្ញុំសំដាក់ពណ៌បាទពណ៌មិនមែនថាពណ៌មែនតែខូចហ្នឹងមែនទេទឹកពណ៌យើងធម្មតាយើងលាយពណ៌មកដើម្បីឲ្យពេលដែលបាញ់ចេញមកយើងអាចមើលឃើញពណ៌វាបាទបើយើងដាក់ទឹកសខ្លាចមើលស្អុយឃើញបាទហើយនេះគឺធម្មតាសម្ភារៈឈីឡៅនេះដើម្បីជ្រក់ទឹកចូលជ្រក់ទឹកចូលក្នុងដបនេះបាទឥឡូវគឺខ្ញុំសូមបង្ហាញលោកគ្រូតាមម្ដងទៅទីមួយគឺខ្ញុំយកស្កុតនេះមកបិទរុំឲ្យជាប់បាទគឺអត់មាននេះអត់មានកត្រៃយើងហែកផ្ទាល់មកបាទហែកផ្ទាល់យកអត់មានកត្រៃបាទអញ្ចឹងបន្តមកទៀតគឺយើងបើកម្របមកហើយខ្ញុំច្រកទឹកនេះចូលលោកគ្រូជួយដួសដាក់ហ្នឹងដាក់ពេញមកបាទដាក់ពេញមកទីច្រឡំថាទឹកទៅពេលមកជួយយកហូបឲ្យដល់កល្មមព័ន្ធដូចតាមមកជួយឆ្ងាញ់ហ្នឹងល្មមហ្នឹងបាទដាក់ពេញបានទៅបាទបាទឥឡូវគឺខ្ញុំសូមបង្ហាញបាតុភូតដល់លោកគ្រូមើលសិនណាបាទឥឡូវខ្ញុំច្រកវាពេញហើយអញ្ចឹងបន្តមកទៀតគឺខ្ញុំនេះបន្តមកទៀតគឺខ្ញុំបកស្កុតនេះបាទបកស្កុតទៅយើងឃើញថាបាទបាញ់ទឹកគឺបាញ់ចេញមកហ៎បាញ់ចេញមកបាទតែហេតុហ្នឹងវាអត់បាញ់ចេញមកបាទវាបាញ់ចេញមកដោយសារតែ
ាខាងក្រោមនេះគឺមានចោះរុនហើយខាងលើនេះគឺសំពីតបាទសំពីតសំពីតបាទខាងលើនេះខាងលើសំពីតអីបាទសំពីតយើងចង់និយាយថាខាងលើនេះគឺវាមានទម្ងន់ទឹកអញ្ចឹងបរិមាណទឹកគឺវាសង្កត់ទៅខាងក្រោមសង្កត់ខាងក្រោមនេះគឺរងសំពីតអញ្ចឹងកន្លែងចោះរុនគឺត្រូវឲ្យបាញ់ចេញមកទៅតែម្ដងនិយាយខាងលើនេះគឺវាមានសំពីតបរិយាកាសសង្កត់ទៅណាសង្កត់ទឹកទៅសង្កត់ទឹកទៅបាទដើម្បីឲ្យវាបាញ់ចេញទៅតាមនេះវិញបាទបាទអញ្ចឹងយើងឃើញថានៅពេលដែលយើងបកស្កុតនេះទៅគឺយើងឃើញថាទឹកបាញ់ចេញមកទឹកវាហូរចេញបាទទឹកហូរចេញមកបាញ់ចេញមកអញ្ចឹងបាទបាទបាទក៏ប៉ុន្តែខ្ញុំចង់សួរលោកគ្រូវិញប្រសិនណាបើខ្ញុំច្រកទឹកចូលក្នុងដបនឹងដដែលក៏ប៉ុន្តែខ្ញុំទម្លាក់ឲ្យវាធាក់ពីលើចុះមកក្រោមទម្លាក់ពីលើពីលើចុះមកក្រោមមកគូបាទតែនៅពេលហ្នឹងខ្ញុំចង់សួរលោកគ្រូថាតើទឹកនឹងនៅតែបាញ់ទៀតឬក៏យ៉ាងម៉េចលោកគ្រូអាចឆ្លើយបានដែរអាហ្នឹងមកតាមខ្ញុំស្មានណាបាទទឹកវាមិនជាអង្គធាតុរាវលោកគ្រូបាទបាទបាទចឹងអង្គធាតុរាវយូទូទៅឲ្យតែមានប្រឡោះវានឹងទៅហូរបាទឲ្យតែមានប្រឡោះឬក៏មានរុនគឺវាអាចហូរចឹងវាទៅទៅហូរតែម្ដងអញ្ចឹងបាទបាទបាទអញ្ចឹងលោកគ្រូដើម្បីឲ្យឃើញគេថាលទ្ធផលជាក់ស្ដែងបាទអញ្ចឹងខ្ញុំចង់អញ្ជើញលោកគ្រូទៅមើលពិសោធន៍មួយយើងទៅបង្ហាញនៅខាងក្រៅទៅដើម្បីកុំឲ្យវាប្រឡាក់នៅទីនេះណាបាទបាទអញ្ចឹងអញ្ជើញលោកគ្រូទៅខាងក្រៅតែម្ដងបាទអូខេបាទមាញ់មិញគឺយើងបានជួបនៅខាងក្នុងហើយលោកគ្រូប្រាប់ថាប្រសិនណាបើយើងបើកហ្នឹងទៅគឺនៅតែហូរមិនចឹងហ៎បាទទឹកបាទឥឡូវដើម្បីបង្ហាញភាពជាក់ស្ដែងយើងចាប់ដើមបង្ហាញតែម្ដងទៅមិនចឹងហ៎បាទចាំឡើងច្រកទឹកចូលដបបាទបាទច្រកទឹកចូលដបហើយបិទឲ្យហើយចាំឲ្យលោកគ្រូម្នាក់ទៀតក៏ឡើងជួយហើយធ្លាក់មកពីលើចាំលោកគ្រូសង្កេតមើលតើតាវាធ្លាក់ដូចលោកគ្រូថាឬក៏អត់ហ្នឹងហើយបាទអញ្ចឹងយើងចាប់ដើមច្រកបាទមុននឹងច្រកយើងបិទស្កុតសិនកុំឲ្យវាហូរបិទស្កុតនេះបាត់អាប្រឡោះហ្នឹងកុំឲ្យវាហូរចេញមកបាទបាត់ចិត្តមកអាយើងបាត់ចិត្តយ៉ាងមកហើយយើងនេះយើងច្រកចូលដល់ណោះណោះពេញឡើយបាទប្រហែលបានបាទឥឡូវគឺយើងច្រកទឹកពេញហើយប៉ុន្តែខ្ញុំចង់ឲ្យលោកគ្រូម្នាក់គាត់ឡើងមកជួយក្នុងពិសោធន៍របស់យើងដែរបាទបាទបាទអញ្ចឹងសូមជួយលោកគ្រូឡើងមកលើនេះមួយបាទអញ្ចឹងលោកគ្រូចាំសង្កេតមើលបាទបាទលោកគ្រូសង្កេតឃើញថាវាកំពុងទៅហូរមកចឹងហូរខ្ញុំឃើញហូរបាទបាទបាទលោកគ្រូទម្លាក់មកតែម្ដងមកលោកគ្រូបាទលោកគ្រូសង្កេតឃើញយ៉ាងម៉េចដែរមាញ់មិញលោកគ្រូពេលដែលលោកគ្រូអត់ទាន់ទម្លាក់ណាបាទខ្ញុំឃើញថាទឹកនេះវាហូរហ្នឹងហើយបាទតែពេលដែលទម្លាក់មកទឹកវាអត់ហូរសោះបាទហើយអ្វីលោកគ្រូអាចឆ្លើយបានទេថាហើយអ្វីបានជាទឹកមិនហូរអញ្ចឹងលោកគ្រូខ្ញុំគិតថាមហាជាដបនេះវាមានល្បឿនលោកណាបាទទម្លាក់មកដបមានល្បឿនអញ្ចឹងទឹកក្នុងដបដល់មានល្បឿនទឹកក៏មានល្បឿនដែរលោកណាអញ្ចឹងហើយបាទអញ្ចឹងមកទឹកមានល្បឿនវាអាចកាត់បន្ថយអាសម្ពាធសម្ពាធរបស់ទឹកនៅខាងក្នុងហ្នឹងបាទហើយអាសម្ពាធខាងក្រៅវាខ្លាំងជាងសម្ពាធខាងក្នុងអញ្ចឹងបើហាយជាវាអត់ហូរបាទបាទបាទអញ្ចឹងអានេះគឺលោកគ្រូស្មានគឺត្រឹមត្រូវហើយបាទកាលណាដែលទឹកយើងមានល្បឿនគឺសម្ពាធនៅក្នុងទឹកហ្នឹងគឺអស់តែម្ដងអញ្ចឹងធ្វើឲ្យទឹកនៅក្នុងទឹកនៅក្នុងធ្វើឲ្យសម្ពាធនៅក្នុងហ្នឹងគឺត្រូវបានកាត់បន្ថយឬត្រូវអស់តែម្ដងបាទបាទទឹកនៅក្នុងសម្ពាធក្នុងទឹកហ្នឹងណាបាទបាទគឺអស់តែម្ដងបាទអញ្ចឹងការប៉ាន់ស្មានរបស់លោកគ្រូនៅខាងក្នុងគឺមិនបានត្រឹមត្រូវទេ
បាទហើយខ្ញុំគិតខុសមែនទៅណាបាទបាទអាឡើយយើងនឹងធ្វើពិសោធន៍មួយដែលតាក់ទងទៅនឹងដំណើរដែលយើងហៅថាដែលតាក់ទងនឹងដំណើរដែលតាក់ទងទៅនឹងគោលការណ៍អសីមាត្រណាហើយនៅក្នុងពិសោធន៍នេះយើងមានសម្ភារៈដែលយើងមានគឺមានបាល់2គឺមួយតូចនិងមួយទៀតធំធំបាទហើយនឹងមានហាងទឹកណាហាងទឹកតែមានទឹកនៅក្នុងហ្នឹងហើយនៅក្នុងនេះខ្ញុំបានគូគំរូក្រិតណាគូគំរូក្រិតនេះបាទនៅត្រង់សម្រាប់សម្គាល់ដឹងថានៅទីកម្ពុជាទឹកឯងនៅត្រង់ផ្ទៃស្រឡះបាទត្រង់ផ្ទៃស្រឡះរបស់ទឹកបាទសម្គាល់កម្ពុជាទឹកដែលមិនទាន់មានអីនៅក្នុងហ្នឹងបាទបាទណាហើយលោកគ្រូចង់ធ្វើយ៉ាងម៉េចដែរដែលមានបាល់ផងមានទឹកផងមានផើងទឹកនឹងផងណាក្នុងនេះខ្ញុំចង់ឲ្យលោកគ្រូរកឃើញថាតើនៅពេលដែលគាត់ដាក់បាល់នៅក្នុងទឹកហើយសកប់វាទៅតើមានអ្វីកើតឡើងទៅលើដៃលោកគ្រូដែរអត់អូនៅពេលខ្ញុំសកប់ទៅតើមានអ្វីមានកើតឡើងលើដៃខ្ញុំវិញបាទបាទឡើងខ្ញុំសកប់បាល់ទាំងពីរហ្នឹងណាបាទហើយសកប់អាធំមួយមុនណាអញ្ចឹងឲ្យខ្ញុំសកប់តែម្ដងកាត់មើលមើលបាទអញ្ចឹងសកប់ទៅសកប់ឲ្យលេចមកកាត់ឲ្យលេចហ្នឹងមានសកប់ស្កតហើយបាទតើមានអារម្មណ៍មិនដែរដៃយើងអូដៃយើងដៃសកលពេលខ្ញុំសកលចូលទៅមានកម្លាំងមួយបុកឡើងមកលើវិញបាទកម្លាំងបុកមកលើបាទអញ្ចឹងកម្លាំងដៃបុកហ្នឹងគេហៅថាដំណោលកម្លាំងដំណោលណាកម្លាំងដៃបុកពីក្រោមឡើងទៅលើមកលើដៃធ្វើឲ្យលោកគ្រូសកប់ខ្លាំងហ្នឹងបាទគឺដៃយើងហៅថាដំណោលនោះហៅថាដំណោលបាទបាទហើយដំណោលនេះគឺបាទរកឃើញដល់លោកអសីមាត្រអូរកឃើញដល់លោកអសីមាត្រអសីមាត្រអញ្ចឹងគាត់ឲ្យគេគាត់ឲ្យឈ្មោះថាដំណោលអសីមាត្រទៅអូដំណោលអសីមាត្របាទតែយើងចង់ដឹងថាតើតាតាតាដំណើរអសីមាត្រហ្នឹងអាស្រ័យទៅនឹងកតាអ្វីខ្លះអញ្ចឹងហ៎បាទនឹងកតាអ្វីដឹងទេអត់ដាល់ដឹងណាលោកគ្រូអត់ដាល់ដឹងតែខ្ញុំក៏ឃើញលោកគ្រូយកមកគឺមានបាល់តូចផងមានបាល់ធំផងអញ្ចឹងយើងឲ្យខ្ញុំឲ្យលោកគ្រូសកត់បាល់តូចនេះមុនមកអញ្ចឹងសកត់ចង់សកត់លើកទី2ហើយឡើយចាំចាំខ្ញុំសកត់ណាបាទចាំខ្ញុំសកត់ទៅហើយលោកគ្រូចាំចាំគូសគំនូសក្រិតណាចាំគូគំនូក្រិតណាកាត់នេះណាបានសកលតូចតែហើយចាំមើលមើលតើកម្រិតកម្ពស់ទឹកវាមិនដែរលេងណាលូនបងមកលេងបាទមិនដែរកម្រិតកម្ពស់ទឹកហ្នឹងខ្ពស់ជាងមុនបន្តិចខ្ពស់ជាងមុនបន្តិចតើវាតំណាងឲ្យអីកម្រិតកម្ពស់ទឹកដែលខ្ពស់ហ្នឹងកម្រិតកម្ពស់ទឹកដែលខ្ពស់ជាងមុនបន្តិចគឺតំណាងឲ្យមាត្ររបស់បាល់ដែលលេចចូលណាមាត្ររបស់បាល់ដែលលេចចូលអញ្ចឹងយើងធ្វើអានេះមួយទៀតណាគឺកាត់អាធំនេះហើយចាំគូសទៀតតើកម្រិតកម្ពស់ទឹកហ្នឹងវាយ៉ាងម៉េចដែរអាលីណាយ៉ាងម៉េចបាទគឺវាខ្ពស់ជាងមុនខ្ពស់ជាងមុនបាទអញ្ចឹងមានន័យថាមាត្រនៃបាល់ទាំងពីរមាត្រទាំងបាល់ទាំងពីរគឺខុសគ្នាអានេះគឺមាត្ររបស់វាតូចជាងអានេះគឺមាត្ររបស់វាធំធំជាងអញ្ចឹងយើងថាបើសិនណាជាមាត្ររបស់វាខុសគ្នាអញ្ចឹងយើងគិតថាដំណើរដែលដោលមកលើដៃយើងហ្នឹងខុសគ្នាដែរឬអត់បាទកម្លាំងដំណើរដែលដោលមកលើដៃរបស់យើងគឺខុសគ្នាដោយសារតែមាត្ររបស់យើងឥឡូវសង្កត់អាទូចនេះមើលមិនយើងអាចបានសង្កត់អាទូចអញ្ចឹងសង្កត់អាធំហីមិនណាបើកម្លាំងដំណើរប៉ុណ្ណាអូធៀបទៅអាមុន
បាទពីទៅដាក់ម្ដងទៀតព្រោះយូរពេកហើយទៅសល់សារទៀតបាទខ្ញុំឃើញថានៅពេលដែលខ្ញុំសកត់ទៅគឺអាតូចនៅអាធំគឺអាធំប្រើកម្លាំងខ្លាំងជាងប្រើកម្លាំងខ្លាំងជាងបាទចឹងឃើញអាធំមានមៀតវាធំបាទយើងប្រើកម្លាំងខ្លាំងជាងបាទខ្លាំងខ្លាំងជាងគឺកម្លាំងហ្នឹងទប់ទល់នឹងកម្លាំងដំណាលពីខាងក្រៅមកមិនចឹងបាទនៅកាលណាដំណាលខ្លាំងយើងប្រើតែប្រើកម្លាំងខ្លាំងកម្លាំងសត្វខ្លាំងដែរបាទដូច្នេះជាសន្តានដំណាលអាសីម៉ាតអាស្រ័យនឹងអីដំណើរអាសមាតគឺអាស្រ័យជាមួយនឹងមាននៃវត្ថុអាស្រ័យនឹងមាននៃវត្ថុណាបើសិនណាជាវត្ថុមានមាតធំដំណើរវាធំធំណាណាអាឥឡូវខ្ញុំមានធ្វើវិសាបតទៀតដែលតកតទៅនឹងដំណើរជាអ្វីប៉ុន្តែមុននឹងធ្វើវិសាបខ្ញុំសួរលោកគ្រូទីសិនថាដើម្បីយើងរកមាតរបស់វត្ថុមួយដែលមានរាងជាធរណីមាតងាយតែយើងរកដាក់យ៉ាងដូចម្ដេចអូបាទដើម្បីរកមាតរបស់វត្ថុដែលមានរាងធរណីមាតងាយគឺអនុវត្តតាមគណិតវិទ្យាតែម្ដងបាទដូចជាមាតបលេ28ដូចមាតគីបមាតស៊ីឡាំងអីបាទយើងអនុវត្តបានតាមរូបមន្តរូបគណិតវិទ្យាតែម្ដងណាអញ្ចឹងលោកគ្រូនេះចាំល្អណាពីការកណីរកមាតវាណាបាទបាទអញ្ចឹងឥឡូវបើសិនណាជាយើងមានវត្ថុមួយដែលមិនមានរាងជាធរណីមាត្រតើគ្រូអាចគិតតាមរូបមន្តគណិតនឹងបានទេវាជាការលំបាកខ្លាំងណាស់ក្នុងការកណនារូបមាត្ររបស់វត្ថុដែលមិនមានរាងជាធរណីមាត្រនោះបាទអញ្ចឹងវាមានការលំបាកណាអញ្ចឹងវាមានវិធីងាយមួយណាងាយមួយដែលយើងអាចកណនារូបមាត្ររបស់វត្ថុដែលមិនមានរាងជាធរណីមាត្រងាយណាគឺជាវិធីប្រើកាយក្រិតកាយក្រិតអញ្ចឹងយើងនៅក្នុងនេះយើងមានកាយក្រិតណាបាទយើងមានកាយក្រិតមានកាយក្រិតទៅមើលណាកាយក្រិតនេះគេយើងក្រិតវាជាបាទក្រិតមីលីលីត្រមីលីលីត្រមីលីលីត្រគេសេអសវាមីលីលីត្រនេះណាបាទអញ្ចឹងទំនុះក្រិតលើនឹងគឺគិតជាមីលីលីត្រមីលីលីត្របាទបាទហើយមានចំណុះវាដល់ទៅ1000មីលីលីត្រឯណោះហើយក្នុងនេះយើងបានដាក់ទឹករហូតដល់700មីលីលីត្រណាយើងនេះកម្រិតកម្ពស់ទឹកបាទបាទកម្រិតកម្ពស់ទឹកគឺកម្រិតត្រឹម700មីលីលីត្របាទព្រោះទៅធ្វើការចងចាំផងបាទហើយយើងមានដុំថ្មមួយណាដុំថ្មនេះមិនដឹងជារៀងអីទេណាបាទមិនមែនជារៀងធរណីមាត្រទេមិនមែនរៀងជាធរណីមាត្រទេបាទបាទមិនមែនរៀងជាធរណីមាត្រងាយទេណាអញ្ចឹងយើងចង់រកមាត្រដុំថ្មនេះអញ្ចឹងដោយប្រើកាយក្រិតណាគឺគិតមើលថាតើយើងអាចធ្វើយ៉ាងម៉េចបានដើម្បីរកវានឹងដោយប្រើកាយក្រិតអញ្ចឹងបាទខ្ញុំគិតថាយកវាដាក់ក្នុងទឹកដែលក្នុងកាយក្រិតនេះមកទឹកវានឹងកើនឡើងអាបាទហើយមានទឹកដែលកើនឡើងហ្នឹងបាទមានទឹកកើនឡើងហ្នឹងខ្ញុំគិតថាជាមាត្ររបស់ដុំថ្មហ្នឹងបាទគឺជាមាត្ររបស់ដុំថ្មឥឡូវយើងសាកល្បងបាទអញ្ចឹងខ្ញុំគួរកត់សម្គាល់បាទសាកមើលឥឡូវកត់មើលហ្នឹងឃើញទឹកមាន700មីលីលីត្របានន័យថាទឹកក្នុងបាទទឹកក្នុងកែវក្រិតណាបាទក្រិតណាមានក្រិតណាបាទទឹកក្នុងកែវក្រិតស្មើ700បាទមីលីលីត្រយ៉ាមីលីលីត្រអញ្ចឹងតាមកំណត់បើគ្រូថាយកនេះទៅដាក់បាទបាទក្នុងកែវហ្នឹងណាបាទបាទហើយយើងវាស់មាត្ររបស់វាយើងដាក់ទៅឃើញមានទឹកកើនមែនណាបាទកើនមែនបាទមានទឹកកើនមែនឬមើលធ្វើមើលគំនូសក្រិតវាដែលវាកើនដល់ប៉ុណ្ណាអូ
បាទខ្វះបន្តិច900ខ្ញុំគិតថា880មីលីលីត្របាទ880មីលីលីត្រអញ្ចឹង880មីលីលីត្រនេះគឺជាមាត្ររបស់អីគឺជាមាត្ររបស់ទឹកនឹងដុំថ្មដែលយើងដាក់ចូលគ្នាណាអញ្ចឹងមាត្រទឹកបាទដែលយើងមិនទាន់ដាក់នោះហើយនឹងមាត្រដុំថ្មដែលយើងដាក់ទៅបាទយ៉ាងផ្សេងនេះមកអញ្ចឹងមាត្រដាក់មាត្រទឹកដែរបាទមាត្រមាត្រទឹកក្នុងកែវនឹងដុំថ្មបាទស្មើស្មើប៉ុន្មានលើមើលមិញឃើញប៉ុន្មាន880អា880បាទ880បាទអានេះគឺអញ្ចឹងគូគិតថារកមាត្រដុំថ្មនេះតើឃើញប៉ុណ្ណាដែរបាទមាត្រដុំថ្មខ្ញុំគិតថាវាត្រូវស្មើមាត្រទឹកនៅក្នុងកែវក្រិតនឹងដុំថ្មនឹងឯងដកមាត្រទឹកនៅក្នុងកែវក្រិតដែលទីដើមមកនោះបាទអាយើងមាត្រនេះបាទបាទមានទាំងទឹកមានទាំងដុំថ្មបាទអញ្ចឹងយើងដកមាត្រទឹកនៅក្នុងកែវក្រិតចេញទៅគឺជាមាត្ររបស់ដុំថ្មយ៉ាងគូគិតមើលអញ្ចឹងបាទមាត្រដុំថ្មបាទអញ្ចឹងស្មើបាទខ្ញុំសរសេរ880តែម្ដងបាទបាទស្មើ100 180មីលីលីត្រមីលីលីត្រអញ្ចឹងវាគិតថាមាត្រដុំថ្មដែលយើងត្រូវវាស់មាត្រនេះមានមាត្រវាបាទ180មីលីលីត្រ180មីលីលីត្របាទចឹងនិយាយថាមាត្រដែល180មីលីលីត្រមាត្រទឹកដែលកើនេះគឺកើឡើងចេញពីអីមាត្រទឹកដែលកើឡើងគឺដោយសារគឺជាមាត្ររបស់ដុំថ្មហ្នឹងបាទកើឡើងដោយសារដាក់យើងដាក់ដុំថ្មទៅវាទឹកនឹងវាកើនឡើងអញ្ចឹងគឺមាត្រដុំថ្មគឺជាមាត្រដុំថ្មណាគឺត្រឹមត្រូវណាអញ្ចឹងមាត្រទឹកដែលកើឡើងហ្នឹងគឺជាមាត្ររបស់ទឹកដែលត្រូវបានជំនួសមាត្រដុំថ្មដែលលេចចូលទៅក្នុងហ្នឹងអូបាទគឺជាមាត្រទឹកដែលជំនួសណាជំនួសមាត្រដុំថ្មដែលលេចចូលទៅក្នុងហ្នឹងមាត្រដែលកើហ្នឹងបាទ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 អរនេះជាពិសោធន៍មួយទៀតដែលតកតងទៅនឹងដំណើរដែរណាហើយនៅក្នុងពិសោធន៍នេះគឺយើងមានសម្ភារៈដោយដែលយើងបានបង្ហាញនេះគឺជាឌីណាម៉ូម៉ែត្រណាឌីណាម៉ូម៉ែត្រនេះសម្រាប់ប្រើប្រាស់ធ្វើអ្វីបាទឌីណាម៉ូម៉ែត្រគឺសម្រាប់វាស់ទម្ងន់វាស់ទម្ងន់សម្រាប់វាស់វុនទម្ងន់របស់វត្ថុដែលយើងព្យួរទៅនឹងវាហើយនេះគឺមានខាងទឹកណាខាងទឹកយើងមានកម្រុះក្រាត់វាគឺរហូតដល់ទៅ1000មីលីលីត្រអញ្ចឹងក្រាត់នេះគឺគិតជាមីលីលីត្រវាមានដុំថ្មណាដុំថ្មនេះគឺជាវត្ថុដែលយើងចង់រកទម្ងន់វាអ្នកចង់រកទម្ងន់វាគឺទម្ងន់ដែលយើងព្យួរវានៅក្នុងខ្យល់អញ្ចឹងហើយនឹងទម្ងន់ដែលយើងដាក់វាជាមួយទៅក្នុងទឹកតើទម្ងន់របស់វានៅដដែលឬក៏ប្រែប្រួលយ៉ាងដូចម្ដេចណាអានេះគឺជាសកម្មភាពទី1គឺយើងចង់ដឹងពីទម្ងន់របស់វត្ថុចឹងជាសកម្មភាពដំបូងនេះគឺសូមឲ្យលោកគ្រូរកទម្ងន់របស់ដុំថ្មហ្នឹង
ណាដែលជួយវាទៅទៅនឹងឌីណាម៉ូម៉ែត្រហើយលោកគ្រូពិនិត្យមើលថាតើវាមានទម្ងន់ប្រមាណញូតនគឺទម្ងន់វាមានតម្លៃ 4.6 ញូតន 4.6 ញូតនអញ្ចឹងគ្រូអាចសរសេរទម្ងន់ដុំថ្មក្នុងផ្ទាំងនេះបួនក្បៀស6ញូតនណាគេយល់ចង់ដឹងថាកាលណាយើងដាក់វាទៅក្នុងទឹកទៅបាទលើដាក់ហ្នឹងយីមកហើយដាក់វាចូលទៅក្នុងទឹកទៅតើចំនួនរបស់វាប្រែប្រួលយ៉ាងដូចម្ដេចឬក៏នៅដដែលណាគេអត់ទាន់លេខទេបាទដាក់ឲ្យលេខណែដាក់ឲ្យវាលេខយកពិនិត្យមើលតើឌីណាម៉ូម៉ែត្រនេះយើងអល់យ៉ាងដូចម្ដេចអូទម្ងន់នៅក្នុងទឹកនេះមានតម្លៃត្រឹមតែ 2.9 ញូតនប៉ុណ្ណោះទេបាទ9ណាលោកសេដាក់នឹងដាក់ខៀនជាលោកអាចគិតបាននេះថាហេតុអីបានជាទម្ងន់បាត់ដុំថ្មនៅក្នុងទឹកហ្នឹងវាថយចុះនៅសល់ត្រឹម 2.9 ញូតនខ្ញុំឆ្ងល់ដែរជួយគ្រូជួយពន្យល់ប្រាប់ខ្ញុំផងបានហេតុអីបានយើងថ្លឹងនៅក្នុងខ្យល់មានតម្លៃរហូតដល់ 4.6 ញូតនតែដល់មកនៅក្នុងទឹកវិញបានតែ 2.9 ញូតនទៅវិញថាហេតុអីលោកជាលោកអាចគិតឃើញថាអាចថាបណ្ដាលមកពីទឹកអីដែរអត់ទេអានេះខ្ញុំថាវាបណ្ដាលមកពីទឹកហ្នឹងបើយើងថ្លឹងក្នុងទឹកហើយថ្លឹងក្នុងខ្យល់វាខុសខុសគ្នាប៉ុន្តែមិនដឹងថាមូលហេតុមកពីស្អីចាអញ្ចឹងយើងគិតថាយើងគិតថាដាក់នៅក្នុងទឹកទៅឃើញវាហាក់ដូចជាស្រាលជាងនេះវាស្រាលជាងបាទវាស្រាលជាងអញ្ចឹងបើវាស្រាលជាងតើមានស្អីមួយត្រវាណាបាទត្រវាកុំឲ្យវាធ្លាក់ចុះកុំឲ្យវាធ្ងន់ណាអញ្ចឹងអ្វីដែលត្រនេះគឺទឹកហ្នឹងហើយណែកម្លាំងត្ររបស់ទឹកនេះគេហៅដំណោលនឹងឯងណែអញ្ចឹងមានទឹកបញ្ញាបានបញ្ចេញកម្លាំងដំណោលមកលើដុំថ្មនេះហើយដែលធ្វើឲ្យដុំថ្មនៅក្នុងដៃដាក់ក្នុងទឹកហ្នឹងវាទៅជាស្រាលជាងអូដូច្នេះមូលហេតុដែលធ្វើឲ្យមានការប្រែប្រួលទម្ងន់នៅក្នុងខ្យល់ឯងក្នុងទឹកហ្នឹងមានទម្ងន់ខុសគ្នាមកពីមានទឹកហ្នឹងធ្វើឲ្យមានដំណោលមកលើដុំថ្មវិញបាទដំណោលមកលើដុំថ្មឥឡូវយើងនឹងធ្វើកម្មវិធីមួយទៀតលោកគ្រូអានេះវាឃើញហើយណាឥឡូវបើយើងចាំដឹងថាតើដំណោលរបស់ទឹកហ្នឹងវានៅដដែលឬក៏យ៉ាងណាបើសិនណាជាយើងដាក់វាឲ្យលិចបន្តិចម្ដងបន្តិចម្ដងណាឲ្យលិចវាបន្តិចម្ដងមានន័យថាយើងមិនទាន់ដាក់ឲ្យលិចទាំងស្រុងដូចមិនឯណាគឺថាឲ្យយើងលិចបន្តិចចេះមកដោយភាកហើយតែយើងដាក់វាឲ្យកាន់តែជ្រៅបន្តិចទៅឲ្យជ្រៅតិចទៀតរហូតទៅដល់វាលិចទាំងស្រុងតើយើងមើលនៅក្នុងអានេះតើយើងមានទម្ងន់របស់វាមានប្រែប្រួលយ៉ាងដូចម្ដេចណាឥឡូវយើងធ្វើដាក់ឲ្យវាលិចដោយភាកនេះដាក់ធ្វើឲ្យលិចដាក់ដោយភាកអញ្ចឹងយើងលើកអានេះឡើងមកវិញដើម្បីឲ្យស្រួលមើលឥឡូវយើងដាក់ឲ្យលិច
បាទអញ្ចឹងក៏បានដែរលោកគ្រូកាន់អញ្ចឹងបាទថាមើលតែខ្លាយថាយើងលួថាវាមិនហ្នឹងណាយើងបាក់មើលឥឡូវខ្ញុំទម្លាក់បាទតែតែខ្ញុំកាន់លោកគ្រូអ្នកមើលលេខណាឥឡូវខ្ញុំដាក់ឲ្យលេខបើប៉ុណ្នេះគំនូសក្រិតនៅលើឌីណាមូម៉ែត្ររបស់យើងខ្ញុំដាក់ឲ្យលេខបើប៉ុណ្នេះគឺមើលឃើញប្រហែលដូច្នេះដំណោវាប្រែត្រួសតិចប្រហែលឃើញប្រហែលមើលឃើញប្រហែលតិចណាតិចណាបាទញ៉ាំដាក់ជ្រៅតិចបាទបាទដាក់ជ្រៅទៅឃើញដំណោកាន់តែខ្លាំងបាទបាទធ្វើឲ្យទម្ងន់វាថយទម្ងន់វាថយចុះណាបាទបាទទៀតអូបើលេខកាន់គេជ្រៅឃើញថាទម្ងន់វាកាន់តែថយទម្ងន់កាន់តែថយណាបាទទម្ងន់កាន់តែថយបាទអូលេខអស់ទាំងស្រុងអាលេខអស់ទាំងស្រុងយើងឃើញថាទម្ងន់របស់វាគឺនៅសល់ថា2.9 ន្យូតនដូចដដែលអាអញ្ចឹងគ្រូគិតយើងគ្រូអាចសន្និដ្ឋានបានថាម៉េចដែរចំពោះការលេខចុះនៃដុំថ្មចូលទៅក្នុងទឹកបន្តិចដល់បន្តិចដល់នេះអូប្រហែលថ្ងៃគ្រូបានបញ្ជាក់នឹងថាមូលហេតុដែលធ្វើឲ្យមានការប្រែប្រួលទម្ងន់នេះមកពីមានដុំដំណោលបាទដូច្នេះពេលដែលយើងជំមុជវាបន្តិចម្ដងបន្តិចម្ដងក្នុងទឹកបានស្ដីថាមេតរបស់វាកាន់តែលិចចុះទៅក្នុងទឹកកាន់ដងដងដែរបាទដូច្នេះពេលដែលមេតរវាលិចចុះទៅក្នុងទឹកកាន់តែធំឃើញថាដំណោលក៏កាន់តែធំដែរបាទដូច្នេះយើងអាចសន្និដ្ឋានថាដំណោលអាស្រ័យទៅនឹងមេតរបស់អង្គធាតុដែលលិចទៅក្នុងអង្គធាតុរាវបាទវាត្រឹមត្រូវអញ្ចឹងគ្រូបានយល់ពីចំណុចហ្នឹងហើយហើយខ្ញុំយកនេះមួយទៀតបើយើងបដូរយើងកំដាក់វាឲ្យលិចទៅក្នុងបាតវាឲ្យជ្រៅណាយើងចង់ផ្លាស់ទីវាតាមទិសដេកណាតាមទិសដេកពីកន្លែងមួយទៅកន្លែងមួយតើដំណើររបស់វាប្រែប្រួលបូអញ្ចឹងអំបញ្ញមិញនេះយើងធ្វើឲ្យមានការផ្លាស់ទីតាមទិសឈរតាមទិសឈរធ្លាក់ឲ្យវាលិចទៅគេចូលលើក្រោយនេះចង់ឲ្យមានការធ្វើឲ្យមានការផ្លាស់ទីតាមទិសដេកវិញតាមទិសដេកវិញតើដំណើររបស់វាប្រែប្រួលយ៉ាងម៉េចណាហើយយើងចពូជួរនឹងតាទៅណាឥឡូវគូអាយមើលឃើញឥឡូវខ្ញុំដាក់ឲ្យវាលិចណាដាក់ឲ្យវាលិចទាំងស្រុងតែខ្ញុំដាក់នៅខាងស្ដាំគូមើលឃើញប៉ុន្មានឃើញ2.9 2.9ឥឡូវខ្ញុំផ្លាស់ទីចេះឥឡូវមកដល់កណ្ដាលឃើញរក្សានៅតម្លៃដដែល2.9ដែរ2.9ដែរអញ្ចឹងយកមិនស្នេហ៍វិញនៅតែ2.9ដែរណាអញ្ចឹងយើងឃើញបើយើងផ្លាស់ទីតាមទិសដេកហ្នឹងណាឲ្យវាលិចទាំងស្រុងឲ្យវាផ្លាស់ទីទៅនៅត្រង់កន្លែងណាក៏ដោយណានៅត្រង់កន្លែងណាក៏ដោយនៃផើងទឹកហ្នឹងក្នុងទឹកហ្នឹងគឺដំណើររបស់វានៅមិនផ្លាស់ប្ដូរទេមិនផ្លាស់ប្ដូរទេអញ្ចឹងនៅរក្សាដដែលហេតុអីបានជាវាអត់ផ្លាស់ប្ដូរយ៉ាងហ្នឹងអានេះបានស្ដីថាដំណោលដែលធ្វើអំពើមកលើអង្គធាតុដែលពលិចទៅហ្នឹងគឺថាមិនអាស្រ័យនឹងជំរឿហើយក៏មិនអាស្រ័យទៅនឹងទីតាំងដែរបាទមែនគ្រូបាននិយាយខ្លួនឯងថាវាអាស្រ័យនឹងមេតបាទអាស្រ័យនឹងមេតបើយើងលិចទៅនៅក្នុងកន្លែងនេះមេតរបស់វាប្រែប្រួលនៅតែដដែលនៅតែដដែលនេះទោះយើងផ្លាស់ទីទៅមកខាងនេះក៏ដោយក៏មេតរបស់ដុំថ្មហ្នឹងក៏នៅតែប្រហែលហ្នឹងដែរអញ្ចឹងដោយសារមេតរបស់ដុំថ្មមិនប្រែប្រួលអញ្ចឹងដំណោលក៏មិនប្រែប្រួលដែរបាទមិនប្រែប្រួលអញ្ចឹងយើងនឹងមើលសកម្មភាពមួយទៀតណា
បាទសិនណាគឺយើងមានអង្គធាតុ2ដែលមានសារធាតុខុសគ្នាណាបើមានយើងមានអង្គធាតុ2ដែលមានសារធាតុខុសគ្នាប៉ុន្តែវាមានមានដូចគ្នាតើដំណើរវាយ៉ាងដូចម្តេចដែរអង្គធាតុ2បាទអង្គធាតុ2មានមាត្រប៉ុនស្មើគ្នាបាទមានមាត្រស្មើគ្នាប៉ុន្តែអង្គធាតុនោះធ្វើអំពីរូបធាតុខុសបាទគ្នារូបធាតុខុសគ្នាអូតែលោកគិតមើលថាបើវាមានមានមាត្រដូចគ្នាអញ្ចឹងហើយសារធាតុរបស់វាខុសគ្នាតើដំណើររបស់ទឹកមកលើអង្គធាតុនោះយ៉ាងម៉េចដែរបើតាមការដូចគ្នាប៉ាន់ស្មានរបស់ខ្ញុំបើមាត្រប៉ុនគ្នាប៉ុន្តែសារធាតុវាខុសគ្នាខ្ញុំប្រហែលជាឆ្លើយថាដំណល់ខុសគ្នាអាដំណល់ខុសគ្នាបាទដោយសារតែដោយសារវាមានប្រភេទខុសគ្នាប្រភេទអង្គធាតុហ្នឹងអាអញ្ចឹងយើងធ្វើពិសោធន៍តែអានេះជាការប៉ាន់ស្មានរបស់ខ្ញុំបាទជាការប៉ាន់ស្មានបើតែឥឡូវស៊ីសងទៅលើការពិសោធន៍ជាក់ស្ដែងបាទបាទអញ្ចឹងនឹងតាមបីនឹងបង្ហាញពីថាតើវាអាស្រ័យទៅនឹងសារធាតុរបស់វាផ្សេងគ្នាដែលយើងមកធ្វើជាវត្ថុនឹងដែរឬទេនោះយើងធ្វើពិសោធន៍អញ្ចឹងយើងមានអង្គធាតុ2ដែលមានមាត្រវាដូចគ្នាណាហើយអង្គធាតុ2ហ្នឹងគឺសារធាតុវាផ្សេងគ្នាបើមានអង្គធាតុមានដូចគ្នាតើដំណើរវាយ៉ាងដូចម្តេចដែរចា៎នេះគឺជាដូចគ្នាហ្នឹងធ្វើអំពីអីមួយនេះជាដុំសំណណនេះគឺជាដុំទុងដែរទុងដែរណាយើងមើលទៅវាមានវាបាទមួយពណ៌ប្រផេះមួយពណ៌ក្រហមមានវាមានវានេះមុខកាត់វាប៉ុនគ្នាហើយយើងបាទកម្ពស់វាក៏ប៉ុនគ្នាដែរដូច្នេះបានស្ដីថាមានវាប៉ុនគ្នាមានប៉ុនគ្នាអញ្ចឹងយើងយកវានេះយកទៅដាក់ជួរទៅនឹងឌីណាមម៉ែត្រមួយខ្ញុំជឿរយៈឌីណាមម៉ែត្រដែលមានសមត្ថភាពរបស់វា1ញូតនណាសមត្ថភាព1ញូតនយកមកប្រាអញ្ចឹងខ្ញុំជួរវាទៅណាហើយលោកគ្រូចាំមើលនេះដងសំណល់វាដាក់មិនត្រូវទៀតណាហើយគ្រូមើលដងសំណល់អានេះយើងថ្លឹងវានៅក្នុងខ្យល់ក្នុងខ្យល់ចូលវាមានទម្ងន់ស្មើនឹង 0.45 ទៅតោះបាទអញ្ចឹងយើងកត់ត្រាទុកមួយសិន 0.45 បាទ 0.45 ញូតនណាសម្រាប់ដងសំណរឥឡូវយើងយកវាដាក់ក្នុងទឹកណាដាក់ឲ្យវាលិចដាក់វាមួយម្ដងទៀតយ៉ាងមួយម្ដងទៀតមែន0.42 មើលត្រឹមត្រូវបាទបាទខ្ញុំផ្ទៀងមើលតាមក្រោយដែរ0.42ដូច្នេះយើងអាចរកដំណល់វាឃើញដល់យកគឺអាចរកដំណល់វាបានបាទបាទដាក់ដូក0.3ញូតនសម្រាប់ដងសំណណាបាទគ្រូគិតលេខត្រឹមត្រូវយ៉ាខុសចឹងខ្ញុំជួយនេះមួយទៀតណាហើយគ្រូមើលមើលប្រហែលអានេះ0.34 0.34ញូតនចឹងអានេះបាទអាខ្ញុំមើលដែរខ្លាចខ្លួនខុសអា0.34ញូតន
ចាចឹងខ្ញុំដាក់ក្នុងទឹកណាដាក់លេខក្នុងទឹកឬមើលម្ដងទៀត0.31 មីលីលីត្រអា0.31ប្រែត្រូវហើយតាមមើលអា0.31អាចឹងវាដំណើរទៀតដូចនេះយើងរត់ដំណើរវិញអាសូមវាសូមក្បៀស03យូចាំបើពៀបធៀបគ្នាទាំងពីរហ្នឹងដូចនេះយើងឃើញថាដំណើររបស់វារបស់ដំណើរដែលធ្វើអំពើលើសំណោហើយនឹងលើទងដៃហ្នឹងមានតម្លៃស្មើមានស្មើគ្នាបាទស្មើគ្នាចឹងគួរឲ្យសន្និដ្ឋានថាម៉េចបានចឹងចំពោះដំណើរហ្នឹងបើចំពោះសារធៀបផ្សេងគ្នាតែមានមានដូចគ្នាចឹងតើវាអាស្រ័យទៅនឹងដងស៊ីតេរបស់សារធៀបឬអត់ដូច្នេះតាមអាស្រ័យទៅតាមការពិសោធន៍នេះលទ្ធផលការពិសោធន៍នេះបង្ហាញឲ្យឃើញថាដំណោលមិនអាស្រ័យទៅនឹងដងស៊ីតេនៃអង្គធាតុឬមួយក៏ថាយើងនិយាយឲ្យងាយស្ដាប់ថាដំណោលមិនអាស្រ័យទៅនឹងទម្ងន់នៃអង្គធាតុទេគឺវាអាស្រ័យទៅនឹងមាត្រនៃអង្គធាតុណាមិនអាស្រ័យទៅនឹងទម្ងន់របស់វាហើយតែវាអាស្រ័យទៅនឹងមាត្រណាអញ្ចឹងបើវាមានដូចគ្នាបាទមានដូចគ្នាមានដំណោលដូចគ្នាដែរហើយយើងបានធ្វើពិសោធន៍ពីវត្តដំណោលនៃអង្គធិរាទៅលើអង្គធិដែលលេចចូលបានច្រើនហើយឥឡូវយើងមើលពីរបៀបដែលវាស់កម្លាំងដំណោលណាវត្តកម្លាំងដំណើរចឹងនៅក្នុងពិសោធន៍នេះយើងមានសម្ភារៈជាជីងឃីងណាជីងឃីងមួយសម្រាប់ខ្លាំងម៉ាស់មានឌីណាមូម៉ែត្រសម្រាប់វាស់ទម្ងន់របស់អង្គធាតុហើយនឹងកែទឹកណាកែនេះសម្រាប់ដាក់ទឹកនិងចានទទេនិងដុំថ្មដែលជាអង្គធាតុដែលយើងត្រូវការរកកម្លាំងដំណើរទៅលើដុំថ្មចឹងអ្នកគ្រូដឹងទេថាដើម្បីនឹងរកកម្លាំងដំណើរដែលមានអំពើទៅលើដុំថ្មនោះយើងត្រូវធ្វើម៉េចខ្ញុំគិតថាយើងត្រូវវាស់ទម្ងន់ដុំថ្មនៅក្នុងខ្យល់សិនវាស់ទម្ងន់ដុំថ្មនៅក្នុងខ្យល់សិនបាទចឹងយើងប្រើឌីណាមូម៉ែត្រទេលោកគ្រូយើងប្រើឌីណាមូម៉ែត្រណាចឹងយើងវាស់នេះដកនេះចេញទៅដើម្បីឲ្យដឹងថាវានៅក្នុងខ្យល់ណាចា៎ចា៎អញ្ចឹងខ្ញុំសង្កេតឃើញទម្ងន់ដុំថ្មនៅក្នុងខ្យល់គឺ4.6ញូតោនណា4.6ញូតោនចា៎ចឹងកាត់ដាក់នៅមកទម្ងន់ដុំថ្មនៅក្នុងខ្យល់ចា៎ហើយបន្តមកទៀតយើងដាក់វាទៅក្នុងទឹកណាចឹងយើងយកវាដាក់ក្នុងផើងទឹកនេះចាំរត់វាចុះមកវិញជប់យើងដាក់ពួកនេះសិនណាក្នុងការដាក់នេះយើងដាក់ធ្វើឲ្យវាដុំថ្មនេះលិចទាំងស្រុងណាលិចទាំងស្រុងទៅក្នុងលិចទាំងស្រុងទៅក្នុងទឹកអើហើយគូមើលម្ដងទៀតចឹងពេលដែលយើងដាក់
ដុំថ្មទៅក្នុងទឹកទម្ងន់ដុំថ្មនៅត្រឹមតែ 2.9 ញូតនអា 2.9 ញូតនជានិគូគិតថាធ្វើដូចនេះទៀតដើម្បីដឹងកម្លាំងដំណើរនៃទឹកមកលើដុំថ្មនោះអញ្ចឹងយើងយកតម្លៃដែលយើងបានរកឃើញមកយើងដកវាទៅបាទចឹងនិគូដកមើលតែឃើញកម្លាំងដំណើរប្រមាណញ៉ាំទម្ងន់ដុំថ្មនៅក្នុងទឹកអីក្នុងខ្យល់ដំបង 4.6 ញូតនឥឡូវនៅក្នុងទឹកមានតែ 2.9 ញូតនទេនិយាយបាត់ទម្ងន់ណាចឹងទម្ងន់ដែលបាត់ហ្នឹងគឺជាកម្លាំងដំណើរនៃទឹកនេះទៅលើដុំថ្ម7ត្រាតអញ្ចឹងយើងបានឃើញតម្លៃ 1.7 ញូតនអាហ្នឹងគឺជាអីតម្លៃរបស់អីជាកម្លាំងដំណើររបស់ទឹកអាជាកម្លាំងដំណើររបស់ទឹកទៅលើដុំថ្មក្នុងការនេះគឺយើងរកវាតាមរកកម្លាំងដំណើរតាមរយៈការវាស់តាមឌីណាមូម៉ាត់ចា៎ណាឥឡូវយើងមានវិធីមួយទៀតដើម្បីចង់ស្ទៀងផ្ទាត់នេះចង់ស្ទៀងផ្ទាត់ពីកម្លាំងដំណើរនៃទឹកទៅលើដុំថ្មនេះយើងអាចប្រើវិធីអីមួយទៀតដែរយើងប្រើវិធីមួយទៀតណាយើងប្រើវិធីមួយទៀតគឺយើងនិយាយថាកម្លាំងដំណើរនេះគឺការឡើងដោយសារមាសរបស់ទឹកដែលញែកចេញនៃកម្លាំងដំណើរនេះធ្វើឲ្យមាសដែលញែកចេញហ្នឹងអាស្រ័យទៅនឹងមាសនៃអង្គធិរាដែលញែកចេញក្រោយពីដុំថ្មនេះលេចចូលណាហើយយើងយកមាសទឹកដែលញែកចេញនេះយកមកធ្វើមើលតើត្រឹមត្រូវដូចណាមាសទឹកដែលញែកចេញនោះមានតម្លៃដូចជាតម្លៃដែលយើងបានរកនេះដែរឬអត់ដល់នេះយើងប្រើជីងដល់គាត់អញ្ចឹងយើងប្រើជីងជីងណាប្រើជីងប្រើកែទឹកហើយនឹងចាននេះចាតែនៅក្នុងការដែលយើងប្រើដើម្បីរកមាសទឹកដែលហៀរចេញនេះយើងត្រូវការចានដាក់វាព្រោះយើងអត់អាចយកតែទម្ងន់របស់ទឹកយកមកថ្លឹងតែឯងបានទេអញ្ចឹងត្រូវប្រើចានទៅទេណាអញ្ចឹងយើងប្រើចានទៅទេសម្រាប់ដាក់ទឹកដែលហៀរចេញគឺយើងថ្លឹងចាគូមើលណានោះមើលទៅតែចានយើងមានម៉ាស់ប៉ុន្មានខ្ញុំឃើញចានយើងមានម៉ាស់100ក្រាមបាទម៉ាស់យកទៅសេមកនេះមកម៉ាស់ចាន100ក្រាមអើអីឥឡូវខ្ញុំគិតជាម៉ាស់ចាន100ក្រាមនេះយើងព្រោះកាលបងហើយយើងនឹងតាក់ទងនៅនឹងទម្ងន់ណាចាយើងចង់ដឹងតែយើងអាចរកជាទម្ងន់របស់ចានហ្នឹងឃើញប៉ុន្មានចាឃើញមិនដែរយើងគិតថា1ញូតនមាន10 100ក្រាម100ក្រាមស្មើនឹង1ញូតនចាស្មើ1ញូតនអញ្ចឹងខ្ញុំដាក់ថា1ញូតនហ្នឹងគឺជាទម្ងន់របស់ចានថា1ញូតនហ្នឹងគឺជាទម្ងន់របស់ចានអញ្ចឹងយើងដឹងទម្ងន់របស់ចានណាចាទៅទម្ងន់របស់ចានឥឡូវយើងយកទឹកនេះយើងទៅយកទឹកនេះគូទៅយកកែវមួយមកដួសទឹកដាក់នេះឲ្យពេញចាយើងដួសនេះតែម្ដងចាយើងចាក់ឲ្យវាឲ្យពេញនេះពេញព្រមឲ្យពេញព្រៀបចាThank you.
ាមទៀតគូថាមទៀតអាចពេញបានដែរមកចាបានណាមានថាពេញព្រៀបចឹងណាហើយយកដុំថ្មនេះយកទៅដាក់ក្នុងកែវដាក់ក្នុងកែវខណៈដាក់ទៅឃើញមិនយល់ថាទេទឹកដាក់ទៅទឹកក្នុងកែវនឹងហៀចេញអាដាក់នឹងដាក់ទៅទឹកក្នុងកែវនឹងហៀចេញតើមានទឹកដែលហៀចេញនេះគឺជាអ្វីរបស់ដុំថ្មគឺជាដំណោលរបស់ដុំថ្មមានទឹកដែលហៀចេញនេះគឺជាអ្វីមានទឹកដែលហៀចេញមានទឹកដែលហៀចេញដែលយើងដាក់ទៅជាមានរបស់ស្មារតីមានដុំថ្មនេះស្មារតីមានទឹកដែលហៀចេញស្មារតីមានដុំថ្មស្មារតីមានដុំថ្មនេះចឹងមានទឹកដែលហៀចេញគឺស្មារតីមានរបស់ដុំថ្មណាចាចឹងយើងចង់រកទម្ងន់របស់ទឹកដែលហៀចេញហ្នឹងតើឃើញប៉ុន្មានណាចឹងយើងយកទឹកនៅក្នុងហ្នឹងទឹកនៅក្នុងចានហ្នឹងយកមកថ្លឹងថ្លឹងចាថ្លឹងហើយយើងគិតជាទម្ងន់ហ្នឹងណាចាចឹងយើងដកនេះចេញមកយើងបានគិតហៀចេញអស់ហើយយើងលើកនេះចេញវិញដើម្បីគាត់ដើម្បីយើងខ្ញុំមើលដើម្បីយើងមើលផ្នែកជីងតោះអាលោកឥឡូវនេះគ្រូមើលមើលតើនេះគ្រូមើលអញ្ជើញហ្នឹងតើមានកំណត់ក្រិតប៉ុន្មានបានអញ្ជើញកើនដល់200 70 ក្រាមអា270ក្រាមម៉ាស់វាតែម៉ាស់នេះគឺជាម៉ាស់អីម៉ាស់ទឹកផងម៉ាស់ចានម៉ាស់ទឹកផងនិងចានផងណាអញ្ចឹង270ក្រាមចាបាទ270ក្រាមអញ្ចឹងខ្ញុំធ្វើវាទៅជា Newton ដែរធ្វើទៅជា Newton ដែរទេ7 Newton ជាទម្ងន់ចាននឹងទឹក270ក្រាមនេះគឺជាទម្ងន់របស់ចាននឹងទឹកនឹងទឹកដែលហៀចេញចាចឹងគូគិតតើទម្ងន់របស់យើងចង់រកទម្ងន់របស់មានទឹកដែលហៀចេញទៅយើងរកយ៉ាងម៉េចទម្ងន់ទឹកដែលហៀចេញចឹងខ្ញុំត្រូវយកទម្ងន់ទឹកមួយចានហ្នឹងដកទម្ងន់ចានចេញណាទម្ងន់ទឹកដែលហៀចាននេះនេះទម្ងន់ដែលមានទឹកនឹងចាននេះដកទម្ងន់ចានចេញយើងឃើញទម្ងន់ទឹកដែលហៀចេញស្មើនឹង2វាបាញ់តន់ដកនឹង1តន់ដកទៅនេះគូឃើញប្រមាណ1នេះ7តន់ណា1ស្បៀក7ញូតន់តាម1ស្បៀក7ញូតន់នេះគឺជាទម្ងន់របស់អី1.7 Newton នឹងជាទម្ងន់របស់ទឹកហៀចេញហើយក៏វាស្មើជាមួយនឹងកម្លាំងដំណោលកម្លាំងដំណោលហ្នឹងគឺជាទម្ងន់របស់មេទឹកដែលហៀចេញហើយនឹងកម្លាំងដំណោលកម្លាំងដំណោលដែលយើងបានវាស់ពីមុនអញ្ចឹងយើងឃើញថាកម្លាំងដំណោលនេះស្មើនឹងអ្វីកម្លាំងដំណោលយើងបានប្រើរបៀបផ្សេងគ្នាដើម្បីធ្វើប៉ុន្តែយើងចេញលទ្ធផលមកដូចគ្នាមែនទេលោកកម្លាំងដំណោលកម្លាំងដំណោលបោះដុំថ្មអញ្ចឹងយើងសន្និដ្ឋានជាចុងក្រោយគឺកម្លាំងដំណោលស្មើនឹងមេតទម្ងន់របស់មេតទឹកដែលហៀចេញ